بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وصحبه أجمعين. أما بعد، أمو إسلام كتير ربان، السلام عليكم ورحمة الله وبركاته. وعليكم السلام ورحمة الله وبركاته. يا صديقي، السلام ورحمة الله ثم وبركاته. حرمات تون تون ربا يين دجي ويلكم ويلكم نو كنون كابيتي جوبيدا يا هاي كوسوم او سلام تجبو تون تون بون دا. السلام عليكم ورحمة الله وبركاته. وعليكم سلام السلام ورحمة الله وبركاته. سجن ها تون تون ربا يين تول بان سقفي الله نن سلامات نن اخني ان شاء الله يا الحمد لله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  يا ដូច្នេះ អង្គ មិញ ទាំងអស់ជាទី គោរពបាន នៅក្នុង យុគ នេះ ដែរ គឺ ទូទួល របស់ យើង នឹង ចូល រួម ចែក រំលែក ទៅ ជា បក ស្រាយ ប្រធាន បត មួយ ដែល មាន សារៈ សំខាន់ គឺ ប្រធាន បត ដែល និយាយ អំពី ព្រឹត្តិការ អ៊ីស្រ និង មិរ៉ាជ ដូច្នេះ យើង ទាំង អស់គ្នា បាន ដឹង ហើយ អំពី កិស្សោះ រឿងរ៉ាវ តាក់ទង ទៅនឹង ព្រឹត្តិការ អ៊ីស្រ និង មិរ៉ាជ យ៉ា ដូច្នេះ នៅ ក្នុង យុគ នេះ ដែរ គឺ យើង មាន ទួន យ៉ាកូប មូហាម៉ាត់ ហ្សេន ហើយ នឹង ទួន រ៉ាំលី មូហាម៉ាត់ ហើយ នឹង ទួន អប្បា អ៊ីស្ម៉ាអ៊ីល អិនស៊ាឡោះ ដែល ជា វិក្មិន ហើយ រូបលិន នៅ ក្នុង យុគ ដែរ គឺ ជា អ្នក សម្រុះ សម្រួល តែ ប៉ុណ្ណោះ យ៉ា អិនស៊ាឡោះ ហើយ អញ្ចឹង សាជា ថ្មី អន្តូន អត់ អី ខាង សំឡេង អី អ៊ីនធឺណិត អី ថ្ងៃ នេះ គ្រប់ គ្រប់ គ្នា អិនស៊ាឡោះ អត់ មាន អារ អី ទេ អិនស៊ាឡោះ អារ អី ទេ អិនស៊ាឡោះ យ៉ា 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 អិនស៊ាឡោះ អារ អី អិនស៊ាឡោះ យ៉ា អិនស៊ាឡោះ សង្ឃឹមថា នឹងបាន ដំណើរការ រហូត ដល់ ទី បញ្ចប់ អិនស៊ាឡោះ យ៉ា អញ្ចឹង នៅ ក្នុង យុគ នេះ ដែរ គឺ ដើម្បី កុំ ឲ្យ ខាត ពេល វេលា គឺ លំ សូម គោរព អញ្ជើញ ទួន យ៉ាកូប មូហាម៉ាត់ ហ្សេន ដែល វិក្មិន ទី 1 ដែល គាត់ នឹង បក ស្រាយ អំពី កិស្សោះ រឿង រ៉ាវ តាក់ទង ទៅ នឹង អ៊ីស្រ ហើយ នឹង មិរ៉ាជ របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លោះុ អាឡៃហ៊ី វ៉ាសាឡាំ យ៉ា ចា ដើម្បី កុំ ឲ្យ ខាត ពេល វេលា សូម មក ទួន ចូល រួម ចូល ខ្លួន ដើម្បី បក ស្រាយ តែ ម្ដង យ៉ា ហ្វលីតាហ្វាដល មាស្ហូរាន ម៉ាជូរ بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله وبركاته وعليكم السلام الحمد لله جنبون ينترو شكور وقن تجبو الله سبحانه وتعالى بانشرون بنتم مكتير ដល់ក៏សូមអរគុណដល់លោកតួនរ៉មឌីមូហាម៉ាត់ក៏ដូចជាអង្គតួនអាប់ដុលឡាហ៊ីនអ៊ីស្ម៉ាអ៊ីលដែលពួកគាត់ជាអ្នកចំណាយពេលវេលាមកចូលរួមធ្វើជាវេក្មិនរបស់យើងនៅថ្ងៃនេះហើយក៏ដូចជាអង្គតួនអបូបកើតដែលជាអ្នកស្រួលនៅក្នុងកម្មវិធីនេះផងដែរហើយក៏លន់សូមអរគុណដល់តវ៉ាមីមីមីបងប្អូនទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងពេករបស់វេទិការអប់រំអំពីស្តាម របស់យើងនេះអលហាំឌូលីឡាដូចជាអង្គតួនអបូបកើរមូហាម៉ាត់ដែលជាអ្នកសម្របសម្រួលលើកឡើងត្រួសត្រងបាញ់បាញ់នេះចឹងអ៊ីស្រាអ៊ុលមិរ៉ាជគឺជាព្រឹត្តិការណ៍មួយដ៏អស្ចារ្យជាមុអ៊ីហ្ស៊ាតដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាផ្ដល់ឲ្យនប៊ីមូហាម៉ាត់សល្លល្លោះុអាឡៃហ៊ីវ៉ាសល្លាំមកហើយសល្លល្លោះុអាឡៃហ៊ីវ៉ាសល្លាំអញ្ចឹងព្រឹត្តិការណ៍អ៊ីស្រាអ៊ុលមិរ៉ាជនេះ ក៏មានឧលាម៉ាមួយចំនួនគាត់មានការខ្វែងច្បាស់គ្នាសួរថាតើវាកើតឡើងនៅពេលណាមានឧលាម៉ាមួយចំនួនបាននិយាយថាអ៊ីស្រានិងមិរ៉ាជនេះគឺកើតឡើងមុននប៊ីមូហាម៉ាត់សល្លល្លោះុអាឡៃហ៊ីវ៉ាសល្លាំធ្វើការហិជរ៉ាពីមក្កាទៅម៉ាឌីណាឯណោះមានថាមុនហ្នឹងមួយឆ្នាំឯឧលាម៉ាខ្លះទៀតគាត់ថាមុននប៊ីហិជរ៉ាចំនួន 5 ឆ្នាំ ហើយពាក់ព័ន្ធទៅនឹងខែ ក៏មានឧលាម៉ាមួយចំនួនមានការខ្វែងច្បាស់គ្នាដែរសួរថាព្រឹត្តិការណ៍នឹងវាកើតឡើងនៅខែណាក៏មានឧលាម៉ាមួយចំនួនគាត់និយាយថា
ព្រឹត្តិការណ៍នឹងកើតឡើងនៅក្នុងខែរ៉ាប៊ីអុលអាវ៉លហើយទី12ហើយក៏មានអ៊ូឡាម៉ាមួយចំនួនទៀតក៏និយាយថានៅក្នុងខែរ៉ាជាប់ហើយអ្នកខ្លះទៀតក៏និយាយថានៅក្នុងខែរ៉ាម៉ាឌុនហើយក៏មានអ៊ូឡាម៉ាមួយចំនួននិយាយថាព្រឹត្តិការណ៍នឹងកើតឡើងនៅក្នុងខែសាវ៉ាលឯណោះវិញអញ្ចឹងយើងឃើញថាតាមរយៈការខ្វែងយល់គ្នារបស់បណ្ដាអ៊ូឡាម៉ា ព្រឹត្តិការណ៍អ៊ីលិយ៉ាស្រ៉អ៊ុលមីរ៉ាជនេះគឺមិនច្បាស់មួយខែមួយនោះឲ្យប៉ិតប្រកបនោះទេប៉ុន្តែច្បាស់បំផុតគឺមុននប៊ីហ៊ីជ្រោះពីមក្កាទៅម៉ាឌីណាហើយនោះអញ្ចឹងអ៊ីស្រ៉អ៊ុលមីរ៉ាជនេះវាកាត់ឡើងបន្ទាប់ពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើដំណើរទៅដាអាវ៉ាហ៍នៅតំបន់តៃអ៊ិហ្វជាមួយនឹងសាហាបបីម្នាក់ឈ្មោះហ្សេដ តែពួកគាត់ទាំងអស់គ្នាដែលជាអ្នកនៅតំបន់តៃអ៊ិហ្វឯណោះមិនព្រមទទួលស្វាគមន៍មិនព្រមទទួលយកការដាអាវ៉ារបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទេយ៉ាថែមទាំងធ្វើបាបនប៊ីរហូតដល់គប់ដុំថ្មចេញឈាមនប៊ីទៀតសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងបើទោះបីជានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទទួលរងនៅការធ្វើទុកបុកម្នេញឬក៏ទទួលរងនៅការ បាទអាទេរនកម្មពីសំណាក់អ៊ូម៉ាររបស់គាត់នៅតំបន់នឹងក៏ដោយក៏គាត់មិនអស់សង្ឃឹមដែរខណៈដែលម្លាយកាត់យាម្លាយកាត់យាមភ្នំមកជួបគាត់ពេលដែលគាត់ហើយនឹងសាហាបបណ្ដាក់នឹងត្រឡប់មកវិញក៏មានម្លាយកាត់យាមភ្នំមកជួបគាត់ហើយម្លាយកាត់នឹងប្រាប់ថាសួរនប៊ីថាអ៊ីនស៊ីតាអនុតវិកអាឡីហ៊ីមអលអខ្សាបៃនប្រសិនបើអ្នកចង់ណាស់ខ្ញុំនឹងលើកភ្នំទៅពីនឹងប្រវែង គ្រប់ទៅលើពួកគេទាំងអស់នឹងបដ້ອຍតែនប៊ីសល្លឡោះអាឡៃហ៊ីសាឡាមអត់អញ្ចឹងទេណាមិនចង់ឲ្យម្លាយកាត់លើកភ្នំទាំងពីរនឹងក្រវែងគ្របទៅលើពួកទាំងអស់គ្នានោះទេយ៉ាប៉ុន្តែនប៊ីក៏សង្ឃឹមណាក៏សង្ឃឹមក៏ថាអរយូមីនអល់ឡោះអៃយូខ្រីជូអៃយូខ្រីមិនអស្លាប៊ីហិមមិនយ៉ាប៊ូឌុលឡោះឡាយូស្រីកូប៊ីលីប៊ីហិឆៃអ៍អូគមាកាលសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំ នប៊ីក៏សង្ឃឹមនៅក្នុងចិត្តថានឹងមានកូនចៅរបស់ពួកគេទាំងនោះជាអ្នករុបសក្ការៈទៅជួបអល់ឡោះតាឡាតែមួយគត់ដោយមិនធ្វើឈិរិកនឹងត្រង់ឡើយអញ្ចឹងអ្វីដែលនប៊ីរំពឹងទុកវានឹងកើតឡើងដូចអ្វីដែលនប៊ីរំពឹងទុកចឹងមែនបន្ទាប់មកទៀតក៏មានព្រឹត្តិការណ៍អ៊ីលិស្រ៉អ៊ុលមីរ៉ាជនេះកើតឡើងព្រោះអល់ឡោះតាឡាឲ្យមាននៅពេលនោះគឺជាការលើកទឹកចិត្តនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសា
Dawah Umar របស់ គាត់ ហើយ ទៅ Dawah Ta'if គេ ឲ្យ ទទួល ទៀន អញ្ចឹង Nabi ពិបាក ចិត្ត មែន ទេ ទៅ ពេល នេះ Allah Ta'ala លួង លោម ចិត្ត Nabi លើក ទឹក ចិត្ត Nabi Muhammad Sallallahu Alaihi Wasallam ដោយ គាត់ ធ្វើ ការ Mi'raj ឡើង ទៅ លើ គេ អញ្ចឹង Isra' មាន 2 ទី 1 Isra' ទី 2 Mi'raj Isra' នេះ មាន ន័យ ថា ធ្វើ ដំណើរ ពី ទីក្រុង Makkah ទៅ Baitul Maqdis នៅ ពេល ពេល យប់ ឯ Mi'raj វិញ គឺ ធ្វើ ដំណើរ ពី Baitul Maqdis នៅ ប្រទេស Palestine ឡើង ទៅ លើ មេឃ ឯ នោះ យ៉ាង អញ្ចឹង ពី ហ្នឹង ក្នុង ព្រឹត្តិការណ៍ ទី 1 Al-Isra' wal Mi'raj នៅ ក្នុង យប់ ទី 1 Allah Subhanahu wa Ta'ala បាន និយាយ ពាក់ព័ន្ធ ទៅ នឹង ព្រឹត្តិការណ៍ នេះ ថា ចេះ سبحان الذي أسرى بعبده ليلا من المسجد الحرام إلى المسجد الأقصى الذي باركنا حوله لنريه من آياتنا إنه هو السميع البصير من أيتها مهاجرس آت نأديل أوي يوم ربع ترون نوع كي سمتعي تلير بي محمد صلى الله عليه وسلم نحاية تفو دمنا نبي جب من المسجد الحرام تفو دمنا جعجن بي مسجد الحرام مسجد نمكة ننن إلى المسجد الأقصى ឈ្មោះ ទៅ កាន់ مسجد الأقصى នៅ តំបន់ Palestine ឯ នោះ بيت المقدس ណា الذي باركنا حوله ជា តំបន់ ដែល យើង បាន ប្រទាន ពរ ជ័យ ឲ្យ នៅ ក្នុង ជុំវិញ នឹង لنريه من آياتنا ដើម្បី យើង បង្ហាញ គេ ឲ្យ គេ ឃើញ ផ្ោះតាំង មួយ ចំនួន របស់ យើង នេះ អល់ឡោះ ត្រូវ ប្រាប់ ណា إنه هو السميع البصير شكاپت ណា ត្រង់ នោះ គឺ ជា អ្នក ដែល មហា លឺ ណា មហា ឃើញ អញ្ចឹង តាម រយៈ អាយ កូរ៉ាន នេះ ណា បង្ហាញ ប្រាប់ ថា នាវី មូហាម៉ាត់ ṣallallāhu ʿalayhi wa sallam ត្រូវ បាន អល់ឡោះ តាឡា ឲ្យ ទៅដល់ ទី ក្រុង បៃតុល មកឌីស ហើយ ក៏ ឡើង ទៅ លេច ហើយ ជា ស្ដែង ក៏ អល់ឡោះ ṣubḥānahu wa ta'ālā ឲ្យ នាវី ឡើង ទៅ ពិត ប្រកាស មែន តា ដែល នាវី ទៅ នឹង ទៅ ទាំង និយាយ ថា ទៅ ទាំង បាដាន ទៅ ទាំង រੂះ យ៉ា ដល់ ដឹង ខ្លួន អញ្ចឹង បណ្ដោយ មិន ថា អល់ឡោះ ឲ្យ នាវី មូហាម៉ាត់ ដេក លក់ ឬ ក៏ ឲ្យ ភ្លឹក អី ហើយ បាន លើក ឡើង ទៅ លើ អត់ ទេ ទៅ ទាំង ដឹង ខ្លួន អញ្ចឹង ណា ទាំង វិញ្ញាណ របស់ គាត់ អញ្ចឹង អញ្ចឹង នៅ ថ្ងៃ មួយ នៅ ក្នុង យប់ មួយ
Nabi sallallahu alaihi wasallam melakukan ketiak wafat. Serapai mien malaikat Jibril, mien malaikat pina cah mau. Nam Nabi Muhammad tahu. Tapi mien riwayat sebenarnya perataan nak nong ketiak Ummu Hani binti Abdul Muttalib. Wing. Ya, pantai riwayat nung ke riwayat da'if nak sawi. Riwayat da sahih berterkat nung ke Nabi sallallahu alaihi wasallam ke sathat nak nong ketiak wafat. Jom tatam hadis Nabi Furija an saqfi bayti wa ana bi Makkah. Mene tha dambol pteh robak khnyom tra ban robak ya robak cheng wa ana bi Makkah khna na khnom sthat nou ti krok Makkah no. Ya. Chong mene tha pratika nang kat lang nou khnom pteh Nabi sallallahu alaihi wasallam hai. Malaikat tang pi na nang mauk keu puok khot mun nang nom Nabi Muhammad teu keu ធ្វើការវះពោះនប៊ីសិនចឹងឡើងសូមរំលឹកថាការវះពោះរបស់នប៊ីសុលឡាហ្សាមានការឡើងចំនួន2ដងដោយសូហីហ៍ពិតប្រាកដនឹងតែក៏មានរីវ៉ាយ៉ាត់ដែលខ្សោយណាបង្ហាញប្រាប់ថាដល់រហូតដល់3 4ដងឯណោះដែលសូហីហ៍ពិតប្រាកដដូចលានជីមិនចឹងចំនួនតែ2ដងប៉ុណ្ណឹងឯងទី1គឺមឡាកាត់អេជីប្រាអ៊ីលមកវះពោះនប៊ីគណៈដែលនប៊ីកំពុងនៅលេងជាមួយក្មេងៗដទៃទៀតក៏ទេបតែមានអាយុ 4 ឆ្នាំយ៉ាក្រោមការគ្រប់គ្រងរបស់ក្រោមការថែទាំរបស់មីហាលីម៉ាអ៊ីសាអឌីយ៉ាប៉ុណ្ណឹងយ៉ាពេលហ្នឹងគឺមឡាកាត់ជីប្រអ៊ីលមកមកវះពោះរបស់គាត់ហើយក៏មកវះពោះហើយយកចិត្តរបស់គាត់ចេញមកក្រៅហើយយកក៏យកឈាមមួយឈាមដែលជាប់នឹងចិត្តហ្នឹងចេញហើយយកហ្នឹងយកចេញណាយកចិត្តហ្នឹងលាងជាមួយនឹងទឹកសឹមសឹមអ่าដល់ពេលក្រោយមកទៀតក៏ មលាកាត់ហាម៉ិចរ៉ាហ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 
របស់នប៊ីលើកទី2ទៀតនោះដែលសូហ៊ីពិតប្រាកដហ្នឹងគឺមុននឹងអ៊ីស្រាអ៊ីឯងនៅក្នុងយុគអ៊ីស្រាហ្នឹងតែម្ដងចា៎អឺដោយឡែកនិយាយមិញអញ្ចឹងទៅណាក៏ម្លាយកាត់អឺពីរអ្នកហ្នឹងចុះមកហើយធ្វើការវះពោះនប៊ីហើយលាងជាមួយនឹងទឹកសាំសាំទឹកសាំសាំហើយក៏ដាក់ចូលទៅវិញទៅហើយក៏ដេហើយក៏នាំនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំទៅអឺបៃតុលមកឌីសទៅនឹងគឺទៅជិះសតប៊ូរ៉ូយ៉ានៅក្នុងហាឌីសមួយដែលនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់នៅក្នុងហាឌីសអានាសប៊ីនម៉ាលិករ៉ាឌីយ៉ាឡោះអានចឹងសុំលើកហាឌីសនឹងមកបដ ாய் ទៅណាأن رسول الله صلى الله عليه وسلم أتيت بالبراق وهو دابة طويل أبيض فوق الحمار ودون البغل يضع حافره عند منتهى طرفه فركبته فصليت فيه الركعتين فركبته فسار بي حتى أتيت بيت المقدس فربطت الدابة بالحلقة التي يربط به الأنبياء ثم دخلت المسجد فصليت فيه ركعتين ثم خرجت فأتاني جبريل بإناء من خمر وإناء من لبن فاخترت اللبن فقال جبريل أصابت الفطرة نقل حديث رواه مسلم حديث صحيح أمبي أنس بن مالك رضي الله عنه كابتنا رسول الله صلى الله عليه وسلم من برصحة أتيت بالبراق គេបានយកសត្វបរោកមកឲ្យខ្ញុំសត្វបរោកហ្នឹងគឺជាសត្វដែលបណ្ដានាប៊ីហើយនឹងរ៉ាសូលកាលពីមុនបានជិះតែអញ្ចឹងយកសត្វហ្នឹងមកឲ្យនាប៊ីមូហាម៉ាត់សុលសាមដើម្បីជិះហើយក៏មឡាយកាត់ជីប្រអ៊ីលផងដែរវ៉ាហ៊ូវ៉ាដាបាតុនអបយ៉ោសត្វហ្នឹងគឺជាសត្វសអវីលវែងប៉ុណ្ណឹងរូបរាងសត្វបរោកហ្នឹងណាតែប៉ុន្តែដែលយើងធ្លាប់ឃើញនៅក្នុងរូបដែលគេគូសឬគេថតអីមកហ្នឹងមានអឺជារូបរាងសេះហើយមុខមនុស្សស្រីអីចឹងទៀតអាហ្នឹងវាមិនមែនវាមិនមែនពិតប្រាកដអញ្ចឹងទេណាអាហ្នឹងវាអត់និយាយចំយកអត់មានពិតប្រាកដអញ្ចឹងទេនៅក្នុងហាឌីសណាប៊ីដែលណាប៊ីប្រាប់ហ្នឹងថាម៉េចវ៉ាហ៊ូវ៉ាដាបាតុនអបយ៉ាបហ្វោកអតវីលហ្វោកលហ៊ីម៉ារវ៉ាឌូនអលបាក្លអឺសត្វនឹងសហើយរាងទៅវែងបន្តិចអឺហ្វោកលហ៊ីម៉ារមានតែធំជាងសត្វលៀបន្តិចវ៉ាឌូនអលបាក្លីតូចជាងសត្វ
sai tế bẩn tịch dạ anh chẳng chẳng dễ thà sát nâng cứ việc thông chiến sát ở sát lia bẩn tịch tê dạ và tái sẽ nâng số à, sát nâng số hãy đường về à, phần mềm mục mà sẽ lấy đôi kỳ cụ chẳng ở đây nè dạ bạn là chương thảo khởi nào đấy dạ khởi nha từ từ dạ bạn là lỡ đừng mình lập khởi và cả lượng muốn khởi chào mà bạn đó lỡ bị bạn đó lỡ bị bạn dạ và cả lượng muốn khởi chào nữa cả là nội tối tối khởi khởi vừa cái đạp đẹp bên đang đó nè dạ chân to là tiếc dạ bọn ha phi rahu anh đã muốn tha tờ phi việc bạn đã mà ha phi rahu mình là cái chỗ bởi vì trong giới thà mà chủng hiên là bởi vì về mơ đo trầm ná đo trầm nặng dạ dạ đó ha phi rahu anh đã muốn tha tờ phi phở rồi khi bớt thu ai đã bên chân là biết có chi và nó không hay đi xem tiếp ra thôi ra tài sản đang được from ai là bị Muhammad chi tê thì bông lái nữa hay có lại cái gì bớt ép ra thì mà ra thà ni cứ chi nét đây là ô bằng phốt Ashraful khalq nét đây là không trong nào mà khalq cứ mình nên cắt lỗ trên kê ai chẳng có start ở bộ rõ nó from ai là bị Muhammad chi đời với mình cầm ra với mình rụng cư ai thì tê nè nhọp nhọp thì tê chẳng bị from ai là bị Muhammad chi فَسَارَ بِحَتَّى أَتَيْتُ بَيْتَ الْمَقْدِسِ جَمْ سَتْ نَنْ كَوْ بِنَامْ كِنْيَمْ تَوْ رُخُوتْ أَدَالْ بَيْتَ الْمَقْدِسَ أَدَوْ فَرَبَطُ الدَّابَةْ بِالْحَلْقَةَ الَّتِي يَرْبِطُ بِهَا الْأَنْبِيَاءَ هاي نا بينا داي تدال بيت المقدس اي نو خيام كا بان چون كون داي كون نن چون سات نن جيموي نن مسجد تي نن اي مينا تا چون سات نن چوب نو تنن تنن đấy là nabi bị muốn có thọ bán ở thời trần nếu chọn trần xuống mà đã khơi tuần masjid mà tập mắc nhắm cả chỗ cho không masjid có đó bây tuần mà có thể sợi dạ khơi lấy thu phí rạc ở tiền nhắm cả bán sẽ bài giảng phí rạc ạt trong hadith say tiết pratha nabi muhammad bán sẽ bài giảng chỉ imam bạn đa nabi nữ đọc nước lại nè dạ nabi ibrahim nabi musa có nabi muhammad khơi nơi tận có nabi muhammad hay là bịp xem xem tiết có sự bài giảng chỉ mà khả năng đây là bịp xem xem tiết với chỉ mạng móm cái rồi là bị dương Muhammad sallallahu alaihi wasallam chẳng cái này nhỉ a tha là khác cách ngoa tha một hai đấy bằng khơi là bị Muhammad là bị Muhammad khơi là bị Ibrahim là tận đằng khơi là bị Musa là tận đằng ai hay có là bị Muhammad pram hai điệp xem tiết đấy khơi là bị Musa là không cụ bồ bắc cách chỗ sự bài giảng hai đập bên là đại dương đại quạt là Israel mẹ là thì lớn mấy khơi là vì Musa alayhi salam là lớn mấy chân thì bị muối thì bị muối thì đấy nọ dạng chân mùi là hai đấy inshallah hai trăm mười lần bỏ sai những chóp lần lưu cái lần lá prasanna bỏ lần ấp lên chứ inshallah lần inshallah lần lần yeah to thì tiếp nó không hadith nữa để lần lượt này thum kharaj tu ban topi là vì sabahyang pi rak arui có là vì chạy mà cầu masjid vinh فأتاني جبريل بإناء من خمر وإناء من لبن سرابت ملائكة جبريل كجو كاو جنجي تا كاو جنجي تا جوانا دبا جنجي بان جول يعني جو كاو كوي يعني كاو موي سرا كاو موي تيت كاو تا نقو يعني جو آي نبي محمد تتو تين نبي محمد فاختر تل لبن نبي محمد حاك نيوم تتو جوك كم جوك تا نقو نا جو سرا تي ai đang chăng lại cắt gì bữa đấy tham ấy à sao bữa tối kịp rồi nè thôi được chứ nè cứ trăm thứ từ tám cho bài Islam đấy trong bản hồi hơi tốm mà rui đi giờ bị đã xem á bản tập máu cái bản nam nhóm lớn từ mẹ nắng Israel ai lâu nay giống cho đó mẹ Arach mà đóng anh em không chụp nữa nè giờ mình tới ngày tiền mẹ Arach nắng mẹ đã tha lang từ mẹ Malaikat Jibril nam Nabi Muhammad sallallahu alaihi wasallam lang từ mẹ đó là mê chọn tìm mối, nè đại diêm thuê mê nhân xua thành nà kê, mà lại cắt dịp ế pháp thạc nhóm. Ai đạp bèl hơi, mà lại cắt đại diêm thuê mê nhân xua thành nà mô chủ mối nè. Rạp thá, mà lại cắt, rạp thá, Nabi Muhammad. Ai đạp bèl hơi xua thà kê bình chùn mau gái, bà thạc kê bình chùn mau. Chống khọc bà khuy ao, thuê mê cho Nabi Muhammad lăng thì lớn nâng có khơi Nabi Adam, alayhi salam, kà ao salam thì lớn Nabi Adam. Đã rước con Nabi Adam ao salam từ lưu quát có từ tua salam hay có Nabi Adam từ tua sva cúm rẽ tẹt Nabi Muhammad sallallahu alaihi wasallam sallallahu cõi mà tiết dạ cõi mà tiết lớn từ lưu mấy chọn thì phí dạ hay có từ lưu mấy chọn đốt chọn thì muộn chẳng nghĩa diêm phía xuôi chẳng đáng lưu mấy chọn thì phí nó có chuốc Nabi Isa alaihi salam hay nâng Nabi Yahya
ก็ตั้งปีนะก็เอาสลามมาเลยนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนบีมุฮัมมัดก็ตตัวสลามถ้าใครพวกก็ตั้งปีก็ตตัวสวากุมเรียเตะนบียงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมของได้ให้ก็นมรายกาจิบรีลนำนบียงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมแต่เลือไม่จันติไปเคยนบียูซุฟอะลัยฮิสสลามเลือไม่จันติไปอย่างเนาะให้ก็กอดเอาสลามนบีก็ตตัวสลามให้ก็กอดตตัวสวากุมเรียเตะนบียงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนบียูซุฟอะลัยฮิสสลามเลือไม่จันติไปហើយក៏នប៊ីហើយក៏មឡៃកាជីប្រអ៊ីលនាំនប៊ីយើងមូហាម៉ាត់ឡើងទៅលើមេចំទី4ជួបនប៊ីអ៊ីទ្រីសនៅឯណោះណាយ៉ាអញ្ចឹងជារៀងរាល់ពេលដែលនប៊ីមូហាម៉ាត់ជួបនប៊ីនៅលើមេចតែងតែឲ្យសាឡាមនប៊ីហើយនប៊ីក៏ទទួលសាឡាមហើយក៏ធ្វើការរាក់ទាក់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងមេចំទី4មេចំទី5ជួបនប៊ីហារូនអាឡៃហ៊ីសាឡាមក៏ដូចគ្នាដែរមេចំទី6ជួបនប៊ីNabi Musa alaihi salam hai me chang ti 7 chuop Nabi Ibrahim alaihi salam Anchang na pe na de malaikat Jibril alaihi salam nam Nabi Muhammad lang dal me chang ti 7 hai nu na nei leu me nang keu Nabi Muhammad khoen chran min ten khoen Sidratul Muntaha khoen Baitul Ma'mur hai khoen surga ke neraka akhnya rup thiep mu chumnuon dae Allah Taala thua azab neak dae prachang Allah Taala prachang ning Nabi Muhammad sallallahu alaihi wasallam hai khoen banda ruh robas shuhada hai khoen je cham khoen tetthiep che chraen ne leu meich ai noh pro Allah Taala prab tha mech prab tha li nuriyahu min ayatina dambei jeung bonghan ampi phos tang robas jeung ni Allah subhanahu wa taala prab trong kalai ni hai ne knong jup ning dae នប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមក៏ទទួលថាថាសម្បះយ៉ាងពីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដល់មេចានទី7មឡៃកាជីប្រអ៊ីលអត់ហ៊ានឡើងទៅលើមេអត់ហ៊ានឡើងទៅលើនឹងទៀតទេទុកឲ្យនប៊ីមូហាម៉ាត់ឡើងទៅដល់ខ្លួនឯងហើយឡើងធ្វើម៉េចវ៉ាឡោះតាឡាអាឡាមយើងអត់ដឹងទេណាយើងអត់ដឹងទេមិនដឹងថាគាត់ឡើងទៅលើពោះមឡៃកាជីប្រអ៊ីលអត់ហ៊ានផងហ្នឹងអត់ហ៊ានលើនឹងទៀតផងឲ្យនប៊ីមូហាម៉ាត់ឡើងទៅខ្លួនឯងវ៉ាឡោះអាឡាមចាំនប៊ីមូហាម៉ាត់ក៏ឡើងទៅទៀតជួបចឹងគេថាឡើងលើនឹងណាទៅដើម្បីទទួលយកសម្បះយ៉ាងដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដាក់វ៉ាយិបមកលើគាត់និងអ៊ុម៉ាត់របស់គាត់នៅក្នុងយិបនឹងនៅក្នុងហាឌីសមួយប៉ុន្តែលំចាំវាអត់ច្បាស់ទេវារឿងអ្វីទីណាអូហឡាហ៊ូអ៊ីឡៃយ៉ាម៉ាអូហាហ្វហ្វូរីដាអាឡៃយ៉ា50សាឡាតានហ្វីគុលយោមីនវ៉ាឡៃឡានៅក្នុងហាឌីសនឹងប៉ុន្តែហាឌីសនឹងវិញចឹងនៅក្នុងយប់ហ្នឹងគេបានដាក់វ៉ាហ៊ីមកឲ្យខ្ញុំដាក់កតបកិច្ចមកឲ្យខ្ញុំនៅអ្វីដែលទ្រង់បានដាក់មកឲ្យយ៉ាហ្វហ្វូរដាអាឡៃយ៉ា50សាឡាហើយគេបានដាក់កតបកិច្ចឲ្យខ្ញុំសម្បះយ៉ាងមួយថ្ងៃមួយយប់50វកទូយ៉ាដើមឡើយសម្បះយ៉ាងគឺ50វកទូមិនមែន5ទេ50ហើយចឹងអល់ឡោះនៅពេលដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាដាក់បើយប់មកលើគាត់មកលើអ៊ុម៉ាត់របស់គាត់សម្បះយ៉ាង50វកទូឯណាគាត់ក៏ទទួលយកណាហើយក៏គាត់ចុះមកជួបនប៊ីហ្វានាហ្សាលទូហត្តាតាហីទូអ៊ីឡាមូសាសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមរហូតដល់ខ្ញុំចុះមកជួបនប៊ីមូសានៅក្នុងមេចាន់ទី6ដល់ចឹងនប៊ីមូសាក៏សួរម៉ាហ្វារ៉ដារ៉ាប៊ូកាអាឡាអ៊ុមម៉ាទីកតាម្ចាស់របស់អ្នកបានដាក់អ្វីខ្លះបានដាក់កាតព្វកិច្ចអ្វីខ្លះមកលើអ៊ុម៉ាត់របស់អ្នកហ្នឹងហើយដល់ពេលអញ្ចឹងនប៊ីមូហាម៉ាត់ប្រាប់ថាខំស៊ីនៅសាឡាតសម្បះយ៉ាងមួយថ្ងៃមួយយប់50វកទូឯណោះហើយដល់អញ្ចឹងនប៊ីមូសានេះក៏ថាម៉េចក៏ថាអ៊ីរជាអ៊ីឡារ៉ាប៊ីកាហ្វាសអលហ៊ូអតខ្វីហ្វអិនអ៊ុមម៉ាតកាឡាយូទីគូនអ្នកត្រូវវល់ត្រឡប់ទៅរកម្ចាស់របស់អ្នកវិញណាហើយសូមបន្ធូរបន្ថយទៅពីព្រោះអ៊ុម៉ាត់របស់អ្នកមិនចង់និយាយថាមិនរត់មិនរួចណាមិនអាចធ្វើបានទេ50វកទូហ្នឹងអូនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាំត្រឡប់ទៅរកអល់ឡោះតាឡាវិញហ្វារជាអ៊ូអ៊ីឡារ៉ាប៊ីហ្វកុលទូយារ៉ាប់ខូហ្វីហ្វអានអ៊ុមម៉ាទីអូខមាហ្វានហើយដល់ពេលអញ្ចឹងគាត់ក៏ត្រឡប់ទៅអល់ឡោះទៅជួបអល់ឡោះតាឡាមិនមែនជួបផ្ទាល់ទេណាគេមិនមែនជួបផ្ទាល់ទេបាននប៊ីមូហាម៉ាត់និយាយផ្ទាល់ជាមួយនឹងអល់ឡោះកលែងនឹងណានប៊ីមូហាម៉ាត់និយាយផ្ទាល់ជាមួយនឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនមែនតាមរយៈមឡាអ៊ីកាជីប្រអ៊ីលទេអ្នកដែលនិយាយផ្ទាល់ជាមួយនឹងអល់ឡោះមាន3នាក់ក្នុងចំណោមបណ្ដានប៊ីហើយនឹងរ៉ាសូលទី1នប៊ីអាដាមអាឡៃហ៊ីសឡាមនៅពេលដែលគេសួរនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមអានប៊ីយុនអាដាមនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមកាណាមមូកលឡាមអូកាម៉ាកូលសល្លឡោះអាឡៃហ៊ីវ៉ាសឡាមគេសួរនប៊ីមូហាម៉ាត់ថានប៊ីអាដាមនប៊ីអាដាមជានប៊ីអត់នប៊ីមូហាម៉ាត់ប្រាប់ថានប៊ីអាដាមគឺជានប៊ីពិតប្រាកដហើយជានប៊ីដែលអល់ឡោះតាឡានិយាយជាមួយ
chẳng là bị Adam Allah Taala nhìn chung với con Allah Taala bung riêng con ở chế này ở và Allah mà Adam ul asma kullaha là khỏi giờ con am chưa phải Nabi Adam thì mùi thì bị Nabi Musa alaihi salam nhìn chụp tao chung với Allah đói mình miền nè thì bây thì và kallam Allahu Musa taklima Allah Taala nhìn chế chung với Nabi Musa alaihi salam anh nâng thì bị ti bay Nabi Muhammad sallallahu alaihi wasallam di jiptal chumui ni Allah subhanahu wa ta'ala nak nong jub Isra' wal Mi'raj ya chang chas dai nak nong hadis hadis Allah ta'ala dak bo jub ai sembah yang main dai lan leuk lang mun ni ai chang le jeung wel ma hadis ni wen kor ko tralop teu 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 som pi Allah ta'ala mrong tiet som bathu bathoy faraja'tu ila rabbi fa qultu ya rab khafif an ummati ya Allah sôm trung mẹ ta bẩn thu mà thôi chụp phụ mặt bậc nhâm phong đã bền hái Allah ta đã bẩn thu mà trầm pram ta ta mẹ mình trầm pram mẹ chẳng cho tha bẩn thu mà thôi pram chẳng bền để tha sỏi sải pram bẩn thu pram á nè đã bền chẳng cốt co mà châu mà chụp Nabi Musa chụp thóc chụp Nabi Musa tiếp Nabi Musa xua tha xua chẳng co Nabi Muhammad pram pram tới Nabi Musa pram tiếp nè pram tiếp tha ơi trở lọp trở rốt Allah Taala tiết tấu hay xong bật thu bật thoi tiết. Vậy nên ông mà thực là yêu thi khôn, chỉ cả phần na, umat đó ban nhạc cứ mình ai với ban thế hà sa bậc tu nữa. Bật thoi mà trầm bật thoi pram hay so sai pram có thừa ban tiết. Vì pro ấy, vì pro umat đó ban là vì mua sai thì muốn nó mình pram bậc tu thế nào tí chương pram thì tiết thừa ban phô. Vậy nên đi ở con ông hadith nè. Vậy nên ai lấy chú bani Israel và khabar tu hộp. Là con hadith nè nè. Dạ. Hãy đọc bên chân có Nabi Muhammad này lắng từ một lần tiết từ xóm bật thu bật thôi có Allah Ta'ala bật thu pram tiết chân mình đề thả xóa xóa xài xài xập và hạt điệp xếng tiết pram thả mà đoàn đọp mà đoàn đọp chẳng hạn nè và tại hạt điệp để lên lượng này pram thả mà đoàn pram lại nâng pram hãy đọc bên hai cõi mà tiết có cho mà chúa Nabi Musa alayhi salam tiết Nabi Musa tha Allah ta tiết đã bê tờ tiết có Allah subhanahu wa ta'ala prap tha trong dễ tha cứ bập bình nâng group hay Allah subhanahu wa ta'ala đạm hóa nâng ảnh thần này bỏ phía nâng bởi nâng hạ thị nâng lần chạm ọt ọt vui vui đại hả tuân dạ vừa lửa muốn chạm đây dạ lửa muốn chạm đây và đã bê là khán sâu tới vì tiêu lịch ok chị sẵn tôi dạy cốp đối xa nâng sân khâm nâng tôi dạy cốp còn nâng sân khai mình tiết hay bà sân chị bên phê chạm cũng vừa lập tuôn dạy cốp xa chị thamay xa đây xa chị nâng sân tuôn phí nè tiết ạ cũng chẳng tôi dạy cốp xa cầu khai ai mà to tiết mạng ổn tựa to tiết mạng lên bàn to bàn tí tiết đàm bay lên bàn chọn lên sân khai mình dạ cầu khai dạ cầu khai dạ dạ chẳng có cho là đà bê tì bà chọp tới trâu nâng sòm pram nè sòm pram vật tù nâng hai Nabi Musa có prap từ Nabi Muhammad tha từ sông tiết tâu từ bật thu sông bị Allah ai bật thu tiết Allah ta lắm trong giới thà Nabi Muhammad có ở từ tiết thế Nabi Muhammad tha istahyay thu min rabbi nhóm khám mà chắc bọc nhóm nè trong Nabi Muhammad sau tất từ dô pram ni Allah subhanahu wa ta'ala bật thu bật thoi ai hai thì muốn hà sa bật thu nè đã bê hai Allah ta'ala bật thu mà trăm pram hay đã khám pram bật thu nó thừa bàn phong trong dân trọng đăng đầm lấy sầm bài yang mấy Allah Taala bảo cho Nabi Muhammad khana đàn Nabi Muhammad lên đôn giang này ở tê ơi Nabi Muhammad lang từ lương mê từ tua yok sầm bài yang lên lương mê chạy nó bật thu mà trăm pram hay dương đã khám pram bật thu nó thừa bàn chẳng việc của sau đây mình tên á sau mày bong ô đại nhận mình ban sầm bài yang rồi còn nhận đây là sầm bài yang tại tôi khóa kha được còn mình copy lắm sau mày cất kết bị chả na riêng sầm bài yang lên với pro sầm bài yang cứ việc sầm khăn một phút dương chung quân dương trên Islam chẳng về đây là vì Muhammad có cho mà bệnh mà lời tuyên dạy này bệnh không giúp thêm mùi giúp thêm tay nữa ai đó bên chẳng có Nabi Muhammad chưa chịu nó không chết cho 3 tháng cái mình chưa có thì chưa có mà ai đó bên chẳng có một cùi và không hãy đến mỗi ở vui cho hạt đàm áo đàm áo xua Nabi bà thế nâng về là nó chẳng lưu tế ở về anh biết hai có mình hãy đến mùi tiết cái đăng rương tha Nabi Muhammad ni je prab tha kwat tu Baitul Maqdis tu nang hai lang tu lue me chang muoy chumnuon thom ke ot chue Nabi Muhammad te ot chue te tae muoy chumnuon to chue duoy chue Abu Bakar As-Siddiq radhiyallahu anhu chue Nabi sallallahu alaihi wasallam chang puok ke muoy chumnuon ni ko leuk chue samnuo mo suo Nabi Muhammad puro ke đăng chbas
đang cho ba tham mà chỉ vật ở ban Nabi Muhammad lúc mình đã tới Baitul Maqdis thì mình đã tới Palestine thì mình đã tới Baitul Aqsa Masjid Aqsa nâng thì ở đây tới tại to tại sao mà đâu hai nơi bên này ở Nabi Muhammad para ta tới giúp mình tới đó giúp mình hay lang tới lên mây chân thì bấm bơi tiệt à thần này nè à hai tao làm mà với không giúp ta đại ở đang chẳng của cái bây giờ cả là nó của cái ở xìa cả các à cả của cái ở tụi tôi giúp bạn thì còn tại này mình mới giúp cả mà cái tới chưa rưỡng chỉ đừng à kỳ ta dạ tới thì chưa à chẳng mời chúng luôn cần ở chưa ai đã biết ở chưa chẳng kể lược xâm nua mà xưa nabi sallallahu alaihi wa sallam phá xa lạc ni an asya lam usbit ha فسألتني عن أشياء من بيت المقدس لم أثبتها فقربت قربة ما قربت مثله قط. أجل كي بو قريش مسوى النبي صلى الله عليه وسلم أم بي رương راو أم بي أني جه موي جه موي جه سوى النبي تنق أه نك لأي بيت المقدس نين فرو نك لأي مين تدال بيت المقدس نك لأي تراب تو كي تتب هي بيب ني رو كاب بيب نو أجل تو أي نك لأي بان تو تي ai chăng nè đây là ban tư nó cái xua là bị là pe xua là bị đúng không ai là bị thảm ấy làm usbit hủ nhóm mình ban đăng ở ban đăng phun là bị tư nó từ mình từ mưa từ nạn cái chân nào ở đây là bị tư đa ta mà bây đó là cho anh hay từ pe giúp tới tiệt nhỉ ai chăng là bị ở ban chấp rắm nó riêng chăng chăng à nè mò nơi tận nhà mình sẽ đưa riêng về mai ấy giờ mai che hình cho ấy cứ là bị ở ban chấp rắm thì làm usbit hả là bị gặp rắm chăng sallallahu alaihi wasallam فقوري بتو قربتن ما قوري تو ميت هو قد جن خيام كو ميان كار بابا جد خلان مين تين بروي برام كو خلان نا ميان بي نا ده خيام بروي برام بابا جد جيان بي لنك تي مو كي سوا قد هاي قد تا قد تاو ودا بي كي سوا جن اي قد مين اي شلائي براب كي بي مين اي شلائي براب اي دان جن قد جن جتا قد بابا جد خلان مين تين نو بي نن الله سبحانه وتعالى نبي برا تمج فرفعه الله لي انظر إلي الله تعالى لك chẳng bằng hai chẳng giải thích bằng hai là vì Muhammad bây tôi mất cái tiếng năng bắt đầu chẳng ở là vì mở nơi dân gì thế xa xa mà nhân tuấn là dân thập đẳng á nè dân gì thập thế xa dân sưu sạp sưu dù lên đôi chiếc bánh slide cha cha bị đau mới cần mở con này nâng thế xa để dân thập đẳng thì muốn mà bắt đầu dân ăn gì chẳng thế dân ăn gì chẳng thế dân gì thả Allah Allah bằng hai dạ dân chẳng dễ dạ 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 đến trong giới thà Allah Taala bằng hai tên tập hiệp tổng ót nâng ao Nabi Muhammad khơi như vậy khơi nâng này nhầm rồi Farafahu Allahu li Allah Taala bằng hai nhạc khơi lướt nhầm khơi anh dự rồi vậy khi mơ nè mà yes aluni an shayin illa am ba tu hum bi ok mình bán sửa vậy khi nhầm mùi na nute lướt lên được khi nhầm prata ngon sửa riêng thamo Nabi prata thamo nên tận đi thamo anh chơi mùi chơi phi ai sửa bảo sửa bịa con tận nâng rub riêng mất chết Nabi prata rub riêng về anh chơi mùi chơi phi Nabi prata ngon sửa Nabi bông ở mơ nè Nabi bông ở mơ khơi nhà prata ngon ớt miên khoa trả lời lại na thế chúng ba chiên nè đã thọt tơ thứ tiền chúng ba chiên tiền rồi hôm đó là đây hà đây hà đây sẽ nhà prata mất và mình na thứ phật tử số ok tôi tua school ท่านอับดุลมฮัมมัดเนี่ยคือปฏิปักษ์ตรัมตรารู้ว่าเนี่ยคลาสเตอร์เคิร์นจังเหม็นแต่เป็นอับดุลเจพระโดยจะไปดับพวกเกย์เคิร์นจังจังบางพวกเกย์เจทำให้ว่ามันน่าทุกข์ก็ตัดสอบเดี๋ยวดัทฮะปีโป้ปีโป้เนี่ยมาเนาะคือตรัมตราหายจังเล่นสรับมาขวิญอัลลอฮ์ سبحانه และ تعالى บานเอาอินอับดุลมฮัมมัดสุลลัลลอฮ์สัมลังอิสราอัลเทลเมตอิสราอัลมีอาราจนี่คือจะปฏิกามุ่ยทุ่มสำหรับเมนเทนทีมวัยยศบานอับดุลมฮัมมัดสุลลัลลอฮ์ของอาลัยฮิวะสัลลัมให้อับดุลมฮัมมัดคืนสบายอย่างนะชราอันหรือเดลเมย์นอกได้อับดุลมฮัมมัดจากการเลือกตั้งจากการจุ่มรุ่งอันอับดุลมฮัมมัดขัดข้องเดาว่าประชุมจุ่มวยหนึ่งเนี่ยได้มันตามกฎให้ก็จากการมวยได้บางห้างปีการสมอกับการเปิดประกอบได้ในวิสัยทัศน์ยุคเปิดประกอบของได้จังมาดอกอะไรนี่ลันหาไปดูที่เรียงเวงมือถือนะสมอังตุนดีให้ดังตุนอับดุลลาห์ของได้ดาสาธาเมื่อตามเปิดเตอร์หานังเรียงเวงอย่างเรียงเวงได้จังนั่งลันสังเขปนะอย่างจังลันสมอังตุนตั้งปีของได้هذا وصلى الله على نبينا محمد وعلى آله وصحبه وسلم عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وعليكم السلام ورحمة الله الله عليكم شيخكم أكون كان جبوت لكم dengan Mbak Srai tentang قصة rengrau Al-Isra wal Mi'raj
جن قصه الاسراء والمعراج نك من لغنا ابا متن كما ده الحمد لله سوم في سراي كن كوب دال كوات مين في غنات دال كوات سوم سلاح تتنسن جن من طب يجن بان لو ام بي فردكا اسراء والمعراج نك يجن من دن هاي هكي جوب مو دا مها هم تين جوب دا مين ام لاي جوب دا نبي صلى الله عليه وسلم جوب الله سبحانه وتعالى تتو يو ابدا سمبه يان جن អ្នកតូនចូលរួមបកស្រាយបន្តគឺរមីគាត់នឹងបកស្រាយថាតើយើងត្រូវយកយុគនោះណាយុគអ៊ីស្រាអ៊ុលមិរ៉ាចនោះធ្វើជាយុគមួយដែលយើងយកមកធ្វើជាលក្ខណៈយុគបុណ្យទានណាសម្រាប់យើងជាអ្នកជាឧម្មារបស់នាប៊ីដែរទេណាអញ្ចឹងថាតើយុគនោះបើវាជាយុគមួយដល់មហាអស្ចារ្យបហាព្រឹត្តិការណ៍មួយដ៏សំខាន់នោះតើយើងតើការយកយុគនោះគឺជាយុគមួយដើម្បីធ្វើជាលក្ខណៈបុណ្យទានឬក៏លើករំកើងយុគនោះតើហុកគំវិញមិនដែរឬក៏គេប្រៅយើងធ្វើឬក៏យ៉ាងណាអញ្ចឹងសូមគោរពឲ្យជួយបកស្រាយត្រង់ចំណុចនេះយ៉ាស្វាគមន៍ប្រសិទ្ធលមស្គូរ៉ាន់ម៉ាជូរ៉ាសូមជម្រាបសូមជម្រាបជូនរំលឹកអរគុណចា៎بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته وعليكم السلام ورحمة الله وبركاته អ៊ីស្លាមកំណត់យ៉ាងដូចម្តេចតកតងនឹងការប្រពៃពិធីក្នុងការលើកដំកើងយុគឡៃឡាតុលអ៊ីស្រាអ៊ុលមិរ៉ាចយុគដែលណាប៊ីយើងធ្វើដំណើរអ៊ីស្រានិងមិរ៉ាចឡើងទៅលើមេឃតើច្បាប់អ៊ីស្លាមកំណត់យ៉ាងដូចម្តេចដែរអឺតាមពិតប្រធានបទនេះគឺជាប្រធានបទដែលក្តៅគុកមួយទៅនៅអបកាតក៏សូមអធិស្ឋានអឺផងដែរប្រសិនបើយើងនិយាយទៅនោះប៉ះពាល់ដល់អារម្មណ៍បងប្អូនមួយចំនួនក៏ប៉ុន្តែកាតព្វកិច្ចរបស់យើងគឺត្រូវបង្ហាញនៅអ្វីដែលជាច្បាប់ពិតច្បាប់ដែលមាននៅក្នុងគម្ពីរអល់កុរអានហើយនិងច្បាប់ដែលមាននៅក្នុងសុណាះរបស់នប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលម្នាក់ម្នាក់ក្នុងចំណោមយើងទាំងអស់គ្នាតែងតែទៀមទាចង់បានហើយតែងតែអាងថាយើងនឹងកាន់តាមកុរអានហើយនឹងសុណាឬក៏យើងអាចនិយាយថាជាអាលេសុណាវលជាម៉ាអញ្ចឹងយើងអាចតាំងខ្លួនថាជាអាលេសុណាវលជាម៉ាលោកត្រាតយើងអនុវត្តតាមកូរ៉ាននិងសុណាអញ្ចឹងអ្វីដែលយើងនឹងលើកយកមកបកស្រាយនេះអ៊ីនសាអល់ឡោះយើងនឹងភ្ជាប់ជាមួយនឹងផុសតាងតេតូននឹងគម្ពីអល់កូរ៉ានដែលដកស្រង់ចេញពីគម្ពីអល់កូរ៉ានហើយនឹងសុណារបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអើយើងអាចនិយាយបានដោយខ្លីថាការប្រារព្ធពិធីណាមួយតកតងនឹងច្បាប់នៅក្នុងសាសនាអ៊ីស្លាមជាពិសេសក្នុងប្រធានបទដែលយើងកំពុងតែនិយាយនេះគឺយុគដែលណាប៊ីឡើងទៅលើមេឃដែលយើងហៅថាអ៊ីស្រានិងមិរ៉ាចរាល់ព្រឹត្តិការណ៍ទាំងអស់ដែលយើងត្រូវអនុវត្តរាល់អ៊ីបាដាតទាំងអស់ដែលយើងត្រូវធ្វើដើម្បីគោរពតើចំពោះអល់ឡោះសុបហានាហ៊ូវ៉ាតាអាឡាគឺទៀមទាដាលីលទៀមទាដាលីលព្រោះអល់អ៊ីបាដាតូតូគីហ្វីយ៉ាគឺយើងទៀមទាដាលីលថាតើអល់ឡោះបានប្រាប់យ៉ាងដូចម្តេចតើតើនៅរឿងហ្នឹងថាតើណាប៊ីយើងសល្លោះអ៊ីស្លាមបានប្រាប់យ៉ាងដូចម្តេចហើយបណ្ដាសហាបាត់តើគាត់បានអនុវត្តយ៉ាងដូចម្តេចដែរតើតើហ្នឹងព្រឹត្តិការណ៍ហ្នឹងជាក់ស្ដែងព្រឹត្តិការណ៍អ៊ីស្រានិងមិរ៉ាចដែលបងប្អូនមួយចំនួនគាត់បានប្រារព្ធពិធីប្រចាំឆ្នាំប
ប្រជុំពិធីប្រចាំឆ្នាំជាលក្ខណៈខួបប្រចាំឆ្នាំតែម្ដងគឺនៅយប់ថ្ងៃទី 6យកមកបង្ហាញដល់បងប្អូនអ្នកគ្នាផតាំងទី1ដែលជាផតាំងប្រសិនបើយើងយកអាកាលរបស់យើងយកគំនិតរបស់យើងមកពិចារណាតែបន្តិចយើងនឹងអាចយល់បានគឺអូឡាម៉ាទាំងអស់ដែលគាត់ត្រាប្រវត្តិសាស្ត្រមានការខ្វែងយល់គ្នាតកតងនឹងថ្ងៃដែលកើតឡើងនៅព្រឹត្តិការណ៍មួយនេះបានន័យថា អូឡាម៉ាប្រវត្តិសាស្ត្រទាំងអស់មិនបានឯកភាពគ្នាទេថាព្រឹត្តិការណ៍មួយនេះកើតឡើងនៅយប់ថ្ងៃទី 27 ខែរ៉ាជាប់អមមានទេជាក់ស្ដែងអ៊ីម៉ាមអ៊ាន-ណាវ៉ាវីរ៉ហ៊ីម៉ាហ៊ុលឡោះដែលជាអូឡាម៉ាកំពូលមួយរូបនៅក្នុងមាធាប់ឆាហ្វីអ៊ីគាត់បានតារជីះគាត់បានយល់ថាព្រឹត្តិការណ៍នេះដែលត្រឹមត្រូវគឺកើតឡើងនៅក្នុងខែរ៉ាប៊ីអ៊ុលអាវ៉ាល់ មិនមែនខែរ៉ាប៊ីអ៊ុលអាវ៉ាល់អញ្ចឹងនៅពេលដែលអ៊ុលអាម៉ាដែលកត់ត្រាប្រវត្តិសាស្ត្រគាត់មានការខ្វែងយល់គ្នាតកតងនៅថ្ងៃដែលកើតឡើងនៅព្រឹត្តិការណ៍មួយនេះបញ្ជាក់ថាអ្នកជំនាន់ដើមមិនធ្លាប់មាននរណាម្នាក់បង្កើតព្រឹត្តិការណ៍នេះឬក៏ប្រារព្ធពិធីខួបនៅព្រឹត្តិការណ៍នេះប្រចាំឆ្នាំជារៀងរាល់ឆ្នាំនោះទេប្រសិនបើមិនរៀងរាល់ឆ្នាំ បណ្ដាអ៊ុលអាម៉ាសម័យដើមទាំងអស់ដែលចាប់រដូវរាប់ចាប់តាំងពីសម័យសាហាបាត់តមកទៀតតាប៊ីអ៊ីនតាប៊ីអ៊ីនហើយនឹងសម័យអ៊ុលអាម៉ាម៉ាតាប់ទាំងបួនប្រសិនបើពួកគាត់បានប្រារព្ធពិធីនេះរៀងរាល់ឆ្នាំពិតប្រកបមែនប្រកបណាស់ម្នាក់ម្នាក់នឹងដឹងច្បាស់ថាតើយប់នេះនឹងកើតឡើងនៅពេលណាយ៉ាងពិតប្រកបហើយគ្មានមតិខ្វែងយោបល់គ្នានោះទេដល់គ្មាន មតិខ្វែងយោបល់គ្នានោះទេប្រសិនៅពេលដែលមានមតិខ្វែងយោបល់គ្នាបានន័យថាព្រឹត្តិការណ៍មួយនេះមិនត្រូវបានគេរំលឹកជាលក្ខណៈខួបប្រចាំឆ្នាំជារៀងរាល់ឆ្នាំនោះទេនេះចំណុចទី1ចំណុចទី2បើទោះជាយើងគិតថាព្រឹត្តិការណ៍អ៊ីស្រាអ៊ីមរ៉ាចមួយនេះកើតឡើងនៅក្នុងខែរ៉ាប៊ីអ៊ុលអាវ៉ាល់ ហើយកាត់ឡើងនៅក្នុងថ្ងៃទី 27 រយៈពិតប្រកបមែនបើទោះជាយើងថាអញ្ចឹងក៏ដោយក៏ច្បាប់មិនអនុញ្ញាតឲ្យយើងប្ររព្ធពិធីនេះឡើងជារៀងរាល់ឆ្នាំនោះដែរដោយសារអីដោយសារតែដូចយើងនិយាយបាញ់មិញថារាល់អីបាដាត់ទាំងអស់គឺទៀមទាដាលីលហើយប្រសិនបើយើងក្រឡេកមើលទៅលើដាលីលយើងមិនមានដាលីលណាមួយដែលបញ្ជាក់ថាបណ្ដា នាប៊ីឬក៏បណ្ដាសាហាបាត់ទាំងអស់គាត់ធ្លាប់ប្ររព្ធពិធីមួយនេះជារៀងរាល់ឆ្នាំនោះទេដូចដែលយើងលើកឡើងបាញ់មិញប្រសិនបើពួកគាត់ប្ររព្ធពិធីមួយនេះជារៀងរាល់ឆ្នាំពិតប្រកបណាស់នឹងមិនមានការខ្វែងយល់គ្នាតកតងនឹងថ្ងៃកើតឡើងនៃព្រឹត្តិការណ៍មួយនេះនោះទេហើយជាក់ស្ដែងនៅក្នុងច្បាប់អ៊ីស្លាមប្រសិនបើយើងធ្វើប្រការណាមួយ ដែលណាប៊ីយើងមិនធ្លាប់ធ្វើហើយសម្មតាសាហាបាត់មិនធ្លាប់ធ្វើត្រូវបានគេចាត់ទុកថាជាប្រការដែលបង្កើតថ្មីហើយតកតទៅនឹងប្រការដែលបង្កើតថ្មីពិតប្រកបណាស់បានន័យថាយើងកំពុងតែបន្ថែមនៅលើច្បាប់អ៊ីស្លាមហើយតកតទៅនឹងការបន្ថែមនៅក្នុងច្បាប់អ៊ីស្លាមអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងគម្ពីរអល់កូរ៉ានថា អលយោមអកម៉ាលទូលាគុមឌីនាគុមវ៉អត្មមទូអាឡៃគុមនិអ្មាទីវ៉រ៉ាឌីទូលាគុមអ៊ីស្លាមឌីនាមានន័យថាពិតប្រកបណាស់នៅក្នុងថ្ងៃនេះយើងបានបំពេញចប់សពគ្រប់នៅសាសនារបស់ពួកអ្នកបានន័យថាសាសនាអ៊ីស្លាមត្រូវបានបំពេញចប់សពគ្រប់មិនត្រូវការធ្វើវិសោធនកម្មមិនត្រូវការបន្ថែមហើយក៏មិនត្រូវការបន្ថយនោះដែរដូច្នេះរាល់អិបាដាត់ទាំងអស់ ដែលមិនមានបញ្ជាក់ផតានៅក្នុងកូរ៉ានដែលមិនមានបញ្ជាក់ផតានៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំចាត់ទុកថាមិនមែនជាច្បាប់អ៊ីស្លាមចាត់ទុកថាមិនមាននៅក្នុងច្បាប់អ៊ីស្លាមនោះទេហើយអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាក៏បានបញ្ជាក់ថាយាអៃយូហាល់លាឌីណាអាមានូ
ati Allah wa ati Rasul wa ulil amri minkum min ta au banda ne da min iman cho taat tam Allah ning taat tam Rasul hai ning ne dak nom ne knong sasana robos pu ne hai Allah subhanahu wa taala ba mecheh te tha fa in tanaza'tum fi shay farudduhu ila Allah war Rasul prosen ba pu ne mien ka khvai yobol khnie te tou ne reung avai muay chol trolop te rob Allah ning trolop te rob Rasul hai trolop te rob Allah គឺ ត្រឡប់ ទៅ រក គម្ពីរ អាល់កូរ៉ាន ហើយ យើង មិន មាន ដាលីល ណា មួយ នៅ ក្នុង គម្ពីរ អាល់កូរ៉ាន បញ្ជាក់ ថា យើង ត្រូវ ប្រារព្ធ ពិធី នោះ ទេ ហើយ នៅ ក្នុង សុណះ របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម ក៏ មិន មាន កំណត់ ក៏ មិន មាន ចែង ក៏ មិន មាន ប្រសាសន៍ ណា មួយ តាក់ទង នឹង ការ ជំរុញ ឬ ក៏ លើក ទឹក ចិត្ត ឲ្យ យើង ធ្វើ ឬ ក៏ យើង ប្រារព្ធ ពិធី មួយ នេះ ជា រៀង រាល់ ឆ្នាំ នោះ ដែរ នៅ ពេល ដែល យើង ថា អញ្ចឹង គេ លើក ឡើង ថា តាម ពិត យើង ដឹង ថា ប្រការ មួយ នេះ មិន មាន នៅ ក្នុង ច្បាប់ ទេ ក៏ ប៉ុន្តែ យើង ធ្វើ នេះ គឺ នៅ ក្នុង នៃ លើក ដំកើង នាប៊ី នៅ ក្នុង នៃ ស្រឡាញ់ នាប៊ី ពី ព្រោះ ព្រឹត្តិការ មួយ នេះ គឺ ជា ព្រឹត្តិការ ដ៏ អស្ចារ្យ ដែល មនុស្ស ធម្មតា មិន អាច ធ្វើ បាន ដែល ព្រឹត្តិការ នេះ អស្ចារ្យ ដោយ ដែល ទូន យ៉ាកូប បាន លើក ឡើង អំពី មិញ ប្រសិន បើ យើង ក្នុង ករណី បែប នេះ الله سبحانه وتعالى បញ្ជាក់ នៅ ក្នុង គម្ពីរ អាល់កូរ៉ាន ថា قل إن كنتم تحبون الله فاتبعوني يحببكم الله បានន័យ ថា អោ មូហាម៉ាត់ ចូល អ្នក ពោល ប្រាប់ ទៅ កាន់ មនុស្ស លោក ទាំង អស់ ថា ប្រសិន បើ ពួក អ្នក ស្រឡាញ់ الله فاتبعوني ចូល អនុវត្ត តាម ខ្ញុំ អញ្ចឹង ប្រសិន បើ យើង ស្រឡាញ់ الله ប្រសិន បើ យើង ស្រឡាញ់ រសូល ពិត ប្រកប មែន គឺ យើង ត្រូវ តែ តាម អល់ឡោះ យើង ត្រូវ តែ តាម រ៉ាសូល មិន មែន ចេះ តែ នឹក ឃើញ ធ្វើ តាម ទំនឹង ចិត្ត ដោយ មិន មាន ផាសតាំង នៅ ក្នុង គម្ពីរ អាល់កូរ៉ាន ដោយ មិន មាន ផាសតាំង នៅ ក្នុង សុណះ របស់ នាប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម នោះ ទេ ការ ស្រឡាញ់ បែប នេះ គឺ ជា ការ ស្រឡាញ់ ដែល មិន ត្រឹម ត្រូវ គឺ ជា ការ ស្រឡាញ់ តែ ខ្លែង ខ្លាយ ការ ស្រឡាញ់ តែ ពិត ប្រកប ដោយ អ្វី ដែល អល់ឡោះ ប្រាប់ ក្នុង គម្ពីរ អាល់កូរ៉ាន គឺ អនុវត្ត តាម រ៉ាស៊ូលុល្លោះ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម ហើយ នាប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម លោក ក៏ បាន បញ្ជាក់ ប្រាប់ យ៉ាង ច្បាស់ ផង ដែរ ថា មិន អះដាថា ហ្វី អម្រីណា ហាដា មា ឡៃសា មិនហ៊ូ ហ្វាហ៊ួ រ៉ាត់ឌុន មាន ន័យ ថា នោណា នោណា ហើយ ដែល បាន បង្កើត ថ្មី នៅ ក្នុង កិច្ច ការ របស់ យើង បាន ន័យ ថា នៅ ក្នុង សាសនា របស់ យើង នៅ អ្វី ដែល មិន មែន ជា កិច្ច ការ របស់ យើង នៅ អ្វី ដែល មិន មាន នៅ ក្នុង សាសនា របស់ យើង កិច្ច ការ អ្វី ដែល មិន មាន នៅ ក្នុង សាសនា គឺ កិច្ច ការ ដែល មិន មាន ដាលីល កិច្ច ការ ដែល មិន មាន ផាសតាំង នៅ ក្នុង កូរ៉ាន និង មិន មាន ផាសតាំង នៅ ក្នុង សុណះ អញ្ចឹង នប៊ី យើង មូហាម៉ាត់ សល្លល្លោះ បាន បញ្ជាក់ ថា នឹង ត្រូវ គេ បដិសេធ ចោល បាន ន័យ ថា នឹង ត្រូវ អល់ឡោះ បដិសេធ ចោល មិន គេ មិន ទទួល យក ទង្វើ ទាំង នោះ ទេ ទៅ ទៅ វិញ នៅ ក្នុង ហាឌីស មួយ ទៀត នប៊ី យើង មូហាម៉ាត់ sallallahu alaihi wasallam ban prab yang chbah ta iyyakum wa muhdathatil umur fa inna kull muhdathatin bid'ah wa kull bid'atin dalalah wa kull dalalatin fi an-nar min ay ta cho puok ne prong prayat rol prakar dal bangkat thmey ne knong sasana pat prakot nah rol prakar dal bangkat thmey keu che prakar bid'ah hai rol prakar bid'ah គឺ ជា ប្រការ វង វែង ហើយ រាល់ ប្រការ ដែល វង វែង គឺ នាំ ទៅ រក នរក នាំ ទៅ រក នរក វល អាយា ទុបិលឡា ទាំង នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម បាន ប្រាប់ ឲ្យ យើង ប្រុង ប្រយ័ត្ន បាន ប្រាប់ ឲ្យ យើង ជៀស វាង រាល់ ប្រការ ដែល បង្កើត ថ្មី រាល់ ប្រការ ដែល មិន មាន ប៉តាង រាល់ ប្រការ ដែល មិន មាន ដាលីល នៅ ក្នុង កូរ៉ាន ឬ ក៏ នៅ ក្នុង សុណះ របស់ នប៊ី យើង មូហាម៉ាត់ សល្លល្លោះ អាឡៃហ៊ី វ៉ាសាឡាម មានចំណុច មួយ ទៀត សូម អបូ បកាត់ សូម អនុញ្ញាត តិច ទៅ ប្រហែល ជា លើស មក បន្តិច ចំណុច មួយ ទៀត ថា រាល់ ប្រការ ណា មួយ ជួន កាល គេ លើក ឡើង ថា យើង ធ្វើ នេះ មិន មាន ជា រឿង មិន មែន ជា រឿង ដែល អាក្រក់ ទេ យើង ធ្វើ សត្វ តែ ជា រឿង ល្អ យើង រំលឹក ឡើង វិញ នៅ ព្រឹត្តិការ ដែល កើត ឡើង នៅ ថ្ងៃ នៅ យប់ អ៊ីស្រា និង មិរ៉ាច យើង រំលឹក ឡើង វិញ នៅ ច្បាប់ អ៊ីស្លាម យើង ធ្វើ ប៉ះឡា យើង ធ្វើ ជាមូ ឬ ក៏ យើង សូត្រ ទីគៀប ផ្សេងៗ
dân tự đăng thà rồi ai bà đặt tiếng ồ dân mình ai cầm nót bán đại luôn ai bán tề chân đâm bay ai bà đặt ra bà dân ai cà phơ ra bà dân trăm trừ tam sơn nát bà nà bì dân Muhammad sallallahu alaihi wasallam dân trừ bình nít mơ thà ta trừ cần lại nhờ bà viết đại rửa tế trăm bê lùa lìa bà viết đại rửa tế trăm lẽ chân nạ bà viết đại rửa tế present bà mình trừ bê lùa lìa mình trừ tì chuẩn lành mình trâu lẽ khả năng mình trâu đặc biệt đặc bọc mình trâu chấm luôn tiếng ở ní bằng chạy tha tiếng ở ní bằng chạy tha tổng vơ đặc bọc dân bà tu chỉ dân kích tha lọ dạ nà cả đó có bàn tay nâng khu nông chấp Islam mình bàn chặt tục tha chi praka ca lọ nô tì chân ní cư chỉ chấp bạc môi chấm luôn hay nâng phó tăng môi chấm luôn hay dân nâng miên phó tăng chỉ chấm tiết đại dân mình miên bây giờ trục quan làm bấy lược dục máu bằng hai người thế hay xong tích tiệt ta phó tăng tệ tôn nâng ả cao phó tăng tệ tôn ả cao rồi bao giờ ta pro sân bà rương nâng về chỉ rương là o mền kích tình ọc nê ta pro sân bà rương nâng về chỉ rương là o mền chỉ rương là trâm trâu chỉ rương là dân phơ tới ban bà la ông bì Allah subhanahu wa ta'ala bất bà gọt nà nà bì dân Muhammad rồi có Allah nâng práp nà bì dân nâng práp hay có một đá rước có bản án xa bắt tiếng ốc nâng ác nó vọt hay chứng present bà Allah mình prap nà bì dân sallallahu alaihi sallam mình bàn prap hay bản án xa bắt tiếng ốc mình bàn thơ bằng kia thá bà ca tiếng nốt mình mên chìa bà ca đài lọ nô tê nực nông chú bắp nây xa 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 Islam rồi bà dân chứng tệ tôn nâng chú bắp nây ca bà rốc bì thi khúc nây giúp Isra nâng mẹ rốt dương xâm xâm khai tại tâm phần này bà sân bà khiêm nì dây tư miền biệt xâm đầy nè trăng nạ đà mình xâm rung xâm mê ta khăn tè phê tốc adha wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in Jazakallah khairan ahsanallahu alaikum akun ceran kubuh turun di depan bak serai nè cemnot da miền serak sengkhan nih ya ដូច្នេះលន់សុំមិនបកស្រាយអ្វីបន្ថែមទៀតទេពីព្រោះទូរំលីបានបកស្រាយយ៉ាងច្បាស់ក្បោះហើយតកតងទៅនឹងច្បាប់អ៊ីស្លាមនៅក្នុងការគោរពពិធីនៅក្នុងយុគលៃតុលអ៊ីស្រាហើយនឹងមិរាជនោះយ៉ាដូច្នេះដែលសាពីវេលាមានកំណត់ហើយយើងនៅសល់ទួនរបស់យើងម្នាក់ទៀតទួនអាប់ដុលអ៊ីស្ម៉ាអ៊ីលអ៊ីនស៉ាឡោះគាត់នឹងបកស្រាយបេដាឬក៏ហៅថាប្រការដែលប្រឌិតមួយចំនួនកើតមាននៅក្នុងខែរ៉ាជប់នេះយ៉ាហើយនឹងមានបណ្ដាហាឌីសដ៉ៃហ៍ហាឌីសដែលខ្សោយជាច្រើនឬក៏គេហៅថាហាឌីសម៉ូឌូអហាឌីសម៉ូឌូអហាឌីសដែលត្រូវបានគេបង្កើតឡើងដែលតាក់ទងទៅនឹងខែរ៉ាជប់ឬក៏តាក់ទងទៅនឹង Bismillahirrahmanirrahim. Alhamdulillahirabbil alamin wassalatu wassalamu ala nabiyyina Muhammad wa ala alihi washabbihi ajmain. Assalamualaikum warahmatullahi wabarakatuh. Waalaikumsalam. ចែកលេខណៃដឹងពីទួយពាក់ព័ន្ធនឹងអ្វីដែលឧស្តាសបានលើកជាសំណួរហើយក៏សូមថ្លែងអំណរគុណឧស្តាសយ៉ាកុមមហាម៉ាត់សេនក៏ដូចឧស្តាសរំលីដែលគាត់បានលើកឡើងអំពីព្រឹត្តិការណ៍នៃការអ៊ីស្រាអ៍កាមិរ៉យរបស់នប៊ីយ៉ាម៉ាម៉ាត់ស៊ុលឡោះអាឡៃហ៊ីវ៉ាសាឡាមអញ្ចឹងត្រូវប្រើពេលវេលាច្រើនយ៉ាអញ្ចឹងគ្រាន់តែគិសោះទេនៅការដកស្រង់នៅអត្ថប្រយោជន៍ដកស្រង់នៅអ្វីដែលចេញពីព្រឹត្តិការណ៍ហ្នឹងយកមកប្រើការផ្នែករបស់យើងយកមកប្រើអ៊ីបដាត់យកមកធ្វើជាគំរូគឺច្រើនណាស់យ៉ាអញ្ចឹងដោយឧស្តាសយ៉ាកូក៏បានលើកឡើងថា ដែលនបីយើងមកមកសុលឡោះស្ដាំឡើងទៅលើមិញគឺគាត់ឡើងទៅនឹងខ្លួនតោះឡើងទៅខ្លួនគាត់ផ្ទាល់ឯងឡើងជួបអល់ឡោះស៊ុបហានវ៉ាតាឡាមិនមែនការយល់សបទេ
chẳng lẽ có ai mình chạy tha nếu làm còn kịch với ông bị cáp bớt còn trong khảo lo sụp hàn hồ hoặc là nâng lơ mấy tỷ chẳng có tha là bây giờ còn là ông tàu tài nhiên bà cột cao dù sống bà cột chẳng hạn này dạ dạ mà sợ dạ hỏi bà cá nâng cứ ổ chán à bà dân bà dân vô bà cá nâng mà bỏ xa lại tay khu cơ bàm bà dân nhưng chưa tỷ dạ chưa tỷ của The Fiat Cross đang còn mình chưa bờ láng từ sân đền đi mua lại cắt đi sân đền đi mua đập bi đi chụp bật cái đi chụp bật cái đi chẳng biết prape về liền về từ cape về liền ta bớt dần bây giờ vô bằng bây giờ một cất riêng sách này Islam một cất tranh gì mua nương đập lên mẹ học ta có bảo là Subhan hùng và tala Quran bảo là bây giờ mà sốt là Quran bảo là kinh tế sốt là bây giờ mà sốt là Islam mẹ tha giờ còn chưa bật cái đi chứ mẹ tha giờ như là mình iman bật cọt đi miền đất nước địa chúng bắc lo, pi Quran pi Sunnah, cứ do miền tây bờ, khu các bạn bây giờ được gần nơi bánh hạt ngon đấy. Chẳng hạn nữa là nó không khai rõ giờ này cứ chụp khai mũi đai là miền cao sốc sai nơi đường đai mình trầm trơ chia ra, dạ miền cao cũng nót, cao buộc cao sầm bạc giang cao cũng nót amal ibadat, nó không khai rõ giờ nâng đôi chỉ cao cũng nót ការធ្វើអ៊ុំរ៉ាការកំណត់ការសតកោះជារិយាការកំណត់ការទៅជាណាណូដោយសារតែមានគេផ្សព្វផ្សាយនៅរឿងដែលមិនពិតជាច្រើននៅក្នុងខេត្តរយនេះយ៉ាជួនមានអ្នកដែលមានគេហៅថាជនឱកាសនិយមគឺឆ្លៀតពេលផ្សព្វផ្សាយសម្រាប់អ៊ុម៉ាត់របស់នប៊ីមូហាម៉ាត់ដែលជាជនអាវ៉ាមដែលគាត់បានស្រាវជ្រាវទៅគាត់ផ្សព្វផ្សាយនៅប្រកាសដែលមិនត្រឹមត្រូវអញ្ចឹងនៅក្នុងសុណារបស់នប៊ីយើងមកសុលឡោះវ៉ាលីវ៉ាសឡាមគឺអត់មានការកំណត់អាម៉ាល់អ៊ីបាដាតណាមួយជាលក្ខណៈពិសេសក្នុងខែរយ៉ាប់នេះទេខុសពីខែដទៃគឺអត់មានដាច់ខាតអញ្ចឹងសូម្បីតែព្រឹត្តិការណ៍ដ៏ធំនឹងដែលជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រព្រឹត្តិការណ៍ដែលមិនអាចកាត់ថ្លៃបានអ្នកណាក៏ដឹងអំពីការអ៊ីស្រាអែលតាមរយបងនបីមកសុំឡងរិទ្ធិតាមនេះក៏មានការខិលលើគ្នានៅក្នុងព្រឹត្តិការណ៍ដែរកើតនៅខែណាកើតនៅថ្ងៃណាអញ្ចឹងដូចស្ដេចក៏បានលើកឡើងយ៉ាងក្បោះក្បាយពីពតដែលមិនគួរលើកឡើងក្នុងមិញនេះមិនថាទៀតទេអញ្ចឹងអត់មានការកំណត់អាមតិបដណាមួយខុសប្លែកពីខែដទៃទៀតទេការកំណត់យកថ្ងៃទី1ថ្ងៃទី2ឬក៏នៅថ្ងៃទី3នៃខែរយបដើម្បីបួសសុណាត់ក៏អត់មានដែរចឹងនឹងមានដាលិលនឹងមានហាឌីសដែលម៉ៅឌូហាឌីសដែលផោទៅយុវនបីមកសុលឡាឆ្នាំតើតួនឹងការបួសថ្ងៃទី1ថ្ងៃទី2ហ្នឹងលិលនឹងពេលក្រោយអ៊ីនសាអល់ឡោះចឹងអត់មានការកំណត់បួសនឹងទេហើយក៏មានការកំណត់ការសម្បាសយ៉ាងសុណាត់ឬក៏ការសម្បាសយ៉ាងសុណាត់ឬសុណាត់ឬក៏ការសម្បាសយ៉ាងសុណាត់ក៏រ៉អេបការសម្បាសសុណាត់ក៏រ៉អេបយ៉ាចឹងសុណាត់នេះក៏រៀងស្នេហ៍ដែរចឹងទំប្រការទាំងអស់នេះជាប្រការមួយដែលមិនត្រឹមត្រូវក្នុងសាសនាឆ្នាំជាប្រការដែលបង្កើតថ្មីនៅក្នុងសាសនាឆ្នាំអញ្ចឹងដូចអ៊ីម៉ាមនោះក៏យីមក៏បានដូចអ៊ីម៉ាមអ៊ីប្នូរ៉ាជាប់ក៏បានលើកឡើងថាអម្មសឡាហ្វឡាំយាស៊ីហ្វីឆារីរ៉ាជាប់សឡាតានមខស៊ូសោះតខតស៊ូប៊ីហ៊ីអញ្ចឹងអ៊ីម៉ាមអ៊ីប្នូរ៉ាជាប់ក៏បានលើកឡើងថាចំណែកឯការសម្បាសយ៉ាងគឺអត់មានហាឌីសបញ្ជាអត់មានការកំណត់សម្បាសយ៉ាងណាមួយដែលត្រឹមត្រូវមានហាឌីសបញ្ជាត្រឹមត្រូវដែលតើតើនៅក្នុងការសម្បាសយ៉ាងទេអញ្ចឹងសម្ដីរបស់គាត់នេះបានលើកឡើងនៅក្នុងគិតាបមួយដីមួយឈ្មោះថាលតអ៊ីហ្វអលម៉ារីហ្វនៅក្នុងទំព័រទី228ជាភៅភាគទី1ណាភៅភាគទី1ហើយអ៊ីម៉ាមមីនូកយីមក៏បានលើកឡើងដែរអ៊ីម៉ាមមីនូកយីមរ៉ហ៊ីម៉ាឡោះបានលើកឡើងថាគុលហាឌីសិនហ្វីហ្ស៊ីគ្រីស្យ៉ានរ៉ជាប់វ៉ាឡាសឡាបាឌីលីយ៉ាលីហ្វីហ្វហ្វាកាឌីបុនមុហ្វតារ៉ាចឹងចំណុចនេះក៏លើកឡើងនៅក្នុងសិផលអលម៉ានារអលមូនីហ្វនៅក្នុងទំព័រទី96ចឹងអ៊ីម៉ាមប៊ីនូកយីមក៏បានលើកឡើងថារលហាឌីសទាំងអស់ដែលនិយាយអំពីប៉ះឡានៃការបួសឬក៏ការសម្បាសយ៉ាងក្នុងយុបណាមួយនៃខារ៉ាជាប់សុទ្ធតែជាហាឌីសកុហកទាំងអស់ទៅកាន់នប៊ីយើងមកសុលឡោះអាឡៃហ៊ីវ៉ាសឡាមយ៉ាអញ្ចឹងយើងមើលទាំងអស់គ្នាថាតើតើនឹងសម្បាសយ៉ាងគឺអត់មានការកំណត់អសម្បាសយ៉ាងណាមួយដាច់ដឡៃក្នុងខែរយ៉ាប់តកតូនទៅនឹងការបួសក៏ដូចនេះដែរគឺអត់មានការកំណត់ការបួសណាមួយ
chỉ lẽ cái nạp bị sai nông khai rõ dẫn tế. Trong đôi imam ibn imam al-Hafiz ibn Hajar mà lực lãng thá, lâm jarid fi fadhi shahri rajab wala fi siyamihi wala fi siyami shay'un minhu mu'ayyan wala fi qiyami laylatin makhsusah fi hadithun sahihun yaslihu lil hujjah. Chẳng bị xong đây là bà con này còn bàn lực lãng được nông tạm mùi đề biến xung thá tạp dinh tạp dinh al-ajab tùng quốc đi đọc mùi. Mẹ thá mẹ thả đế trâm trâu nà mùi rồi bà nabiyya mà sallallahu alaihi wa sallam đã rùm lực ông bì bà la nay ca thua mà lịp đã nông khá rõ dập chỉ lẽ cả nạp bì xay nà mùi lời mình thá chỉ ca buộc xung nát rưu có ca sò lát nông nông giúp nà mùi này khá rõ dập cứ mẹ rùm lực tiếng ốc nó không nông hẳn đế đại trâm trâu đại dựng ai dục mà thua chi phó tăng bạc. Dạ bởi vì đây ca cầm mất ca thua ủng rõ được ca bò rì dạ sô rì có dạ rì dạ ca tư dì rạp nô ca tư mơ lập nô nông khai rõ dấp có miên phó tăng nà mùi trâm trâu đại chứ ngờ tiệ tôn tư nâng ủng rõ cứ đôi đại nạ phá đẻ xa bà lưu lâm tháp và ma a'tamara Rasulullah sallallahu alaihi wasallam fi Rajab qattun. Tưng miền này tha nè sư đệ sư đà ban lược lang tha cứ Nabi Muhammad sallallahu alaihi wasallam mần đael ban thưa umrah nô trong khai Rajab đai khan. Mần đael đael Nabi Muhammad sallallahu alaihi wasallam có tơ thưa amal gat nang khai rajab te to thua umrah nang khai rajab te ni chompu panha tae ton tanang cha kamnot khai rajab dambei te thua umrah ya chung hai imam ibnu hajar ban nyei tha ka kamnot yo khai rajab dambei thua ka borichak sadaqah hai doy chumnue tha khai ni min fadilat keu chea ka leuk lang keu chea ka etikot dai mon tram trou keu chea ka etikot dai mon tram trou hay nó không chấm lại đi cứ nó không ship hơi tập gym này lại chấm được kia tập qua ti một vài pin tập qua ti một vài pin chấm lại em mà là bên đi bàn được làm thay ca cầm nốt vô khai rõ dập khai rõ dập rồi có khai xã ban rồi có khai Ramadan rồi có ngay bon royal tiền pin đam bay từ gì ra nó chưa từng vơi mùi chưa từng vơi mùi đại là có chưa ca chấm lại vật đất các bằng cách mấy nông thôn sách này Islam đọc gọi tìm bằng phật dạ cho nên nông thôn trong này cứ gọi bàn được là nông thôn ghi tạc mùi đại minh mùa tha là ca mà là dân ác nông thôn tùm qua tì pi rôi hà sập bằng bầy tùm qua tì pi rôi hà sập bằng bầy ghi tạc bằng là ca mà là dân ác dạ cho nên vì miên ca lực lãng cho ta để tôn tôi nâng ảm mạng lịp đạt được ngọt nâng cứ dân ác nghĩa đại khlây tha trong cuộc ca cầm nót ca thua amal ibadat nam mo chi lakana pisai no knong khai rajab ku ot min dalal bichak trum trou khmien sunnah da trum trou knong sunnah roba nabi muhammad sallallahu alaihi wasallam te hai ko knong okas ni dae klen som leuk yo hadith muoy chumnuon a min ka phsop phsai min ka phsop phsai da tiak ton te nang fadilat nai khai rajab pantai hadith nang no keu chi hadith dael Maudu hadith dail daif nah hadith dail daif chăng lần ở som an sanat te do sa tae vi men chi hadith jeung ot men trot ban leut rumkaun ni trot leut rumkaun te an sanat ani te chăng jeung som leuk yok ma tam dai ke leuk lang nang ma tae mdong ti muoy saumu awwali yawmin min rajab kafaratu thalathi sinina wa thani kafaratu sanataini và thalith kafaratu sana thumma kullu yawmin shahran chúng mình tha ca buộc ngày tí muội đấy ban lần thằng đám nhưng cầm nọt được ngày tí muội cầm nọt được ngày tí pê cầm nọt được ngày tí bay thì khá là dấp đâm bay thôi cả buồn chứ đây là cái ban được là ấn đâm bay lực thực chất đâm bay bồng vai smart đấy nè Islam đấy nghe cứ có tha mấy tha ca buộc ngày tí muội thì khá là dấp cứ ai đồn bắt nâu bự ba bị giả phải bay chứ chúng phải là chân cả cầm nọ bà con này cứ nằm bay con trong tươi thực chất hỏi cái phật âm pi được vậy là đại là mình trầm trầm hai ca bua ngày tì pi một ngày ai lúc ban ban lúc ban ban ở ba bậc cam rồi dạ pe pi chân nào chả đó bà con nên ngon đi
hay ca bua thngai ti 3 1 thngai aj lu bat neu bap kam riya pel 1 chnam chong bason ba jeung kop mơ vi bua 3 ngai nang vi ban 6 chnam lu bat neu pơ bap hay bua thngai bto bto mot tiet bua 1 ngai ban 1 khae bua 1 ngai Allah jeung chah chumruh bap kam 1 khae ya chong ni keu chi hadis maudu jeung aj te pinit mơ knong siphau siphau al kashful kashful khafa របស់អ៊ីម៉ាមអលអាចឡាវ៉ានីទំព័រទី563ភាគទី2ណាបោះពុំក្នុងឆ្នាំ1405មូហាម៉ាត់សករាជយ៉ាមួយទៀតអឺហ្វាដលុសារីរ៉ាជាបកអលាឈូរីកហ្វាដលកូរ៉ានអលាសារីកាឡាមមានថាអត្ថប្រយោជន៍ឬក៏ហ្វាឌីឡាតនៃខែរ៉ាជាបនឹងគឺល្អប្រសើរជាងខែដតីទៀតហាក់បីដូចជាអឺផលប្រយោជន៍នៃកូរ៉ានដែលមានលក្ខណៈល្អប្រសើរជាងពាក្យសម្ដីទូទៅយ៉ាអញ្ចឹងហាឌីសនេះក៏ជាហាឌីសម៉ៅឌូដែរអញ្ចឹងលោកមិនបាច់ចាំលើកយកសិភើទេដែលអាចថាពេលវេលាវារំកិលទៅខាងមុខហើយហើយមួយទៀតឡាតហ្វ្លូអានអូវលីយោមិលអានអូវលីយំអះមិនរ៉ាជាបហ្វអិនណាហាឡៃឡាតុនឡៃឡាទូសាមីហាលអលម៉ាឡៃកអរហ្គាអេបអញ្ចឹងនេះគឺនៅក្នុងហាឌីសនេះគឺកំណត់យកយំអាត់ទី1ថ្ងៃណាឲ្យជាចំអាត់ទី1នៃខែរយ៉ាប់ហ្នឹងគឺគេសម្រាប់យ៉ាងសុណាត់នៅក្នុងយប់ហ្នឹងឯងសម្រាប់យ៉ាងសុណាត់ហ្នឹងឲ្យឈ្មោះថាសុណាត់ករ៉អេបនេះជាសម្រាប់យ៉ាងមួយដែលបង្កើតថ្មីតែម្ដងនៅក្នុងសាសនាឥស្លាមយ៉ាយើងសំបីតែអ្នកខ្លះក៏អត់បានដឹងអាសុណាត់ករ៉អេបហ្នឹងដែរក៏ប៉ុន្តែគេខំប្រឹងនាំនេះមកបង្កើតយ៉ាមួយទៀតរយ៉ាប់ شهر عظيمរយ៉ាប់គឺជាខែដ៏ធំធេងទីបំផុតរយ៉ាប់ជាផលផលបុណ្យពេលដងអឡោះចាអឺផ្ដល់ផលបុណ្យពេលដងណាស់ហើយដែលបានបួសមួយថ្ងៃអំពីខែរយ៉ាប់ហាក់បីដូចជាបួសរយៈពេលមួយឆ្នាំយ៉ាអញ្ចឹងក៏ហាឌីសនេះក៏អឺជាហាឌីសដែលអឺអញ្ចឹងអ៊ីម៉ាមអលអាល់បានីបានលើកឡើងថានេះគឺជាហាឌីសដែលមិនត្រឹមត្រូវបង្អែករបស់វាគឺជាអ្នកដែលសូឡាំទីណែដល់បំពេញមានដាសនាត់របស់វាគឺអត់ត្រឹមត្រូវទេមួយទៀតរយ៉ាប់ شهرullah វ៉ាសាបាន شهر វ៉ាសាបានវ៉ាសាហរីវ៉ារ៉ាម៉ាដន شهر អ៊ុមាទីមានថាខែរយ៉ាប់គឺជាខែរបស់អល់ឡោះជាម្ចាស់យ៉ាហើយខែសាបានគឺជាខែរបស់ខ្ញុំចឹងនឹងគេលើកសម្ដីនបីថាអញ្ចឹងណាជាខែរបស់ខ្ញុំហើយខែរ៉ាម៉ាដនគឺជាខែអ៊ុម៉ាត់របស់ខ្ញុំចឹងហាឌីសនេះក៏ជាហាឌីសដែលមិនត្រឹមត្រូវដែរទៅក្នុងនៅក្នុងហ្វាឌីលានិខាយរ៉ាម៉ាដនអញ្ចឹងអ៊ីម៉ាមអ៊ីប្នូយ៉ូស៊ីបានលើកឡើងថាវាគឺជាហាឌីសដែលម៉ៅឌូហាឌីសម៉ៅឌូនឹងគឺមានមកតាមទរុកជាច្រើនមានមកតាមខ្សែរយៈជាច្រើនតាមទន្ទឹមខ្សែរយៈជាច្រើនក៏នៅតែម៉ៅឌូដែរចឹងហាឌីសមួយទៀតដែលមានការផ្សព្វផ្សាយជាទូលំទូលាយផងអានេះនេះអល់ឡោះមបារិកឡាណាហ្វីរ៉ាជាប់បាសាបានវបលិកណារ៉ាម៉ាដនអញ្ចឹងនេះគឺមានការផ្សព្វផ្សាយច្រើនណាស់ហាឌីសនេះលិនមិនអាចស្ទើរថាអានថាជាហាឌីសចុះដោយសារតែលើកតម្កើងហាឌីសរបស់នាវីយើងមកមុសឡោះអាឡីវ៉ាសឡាមអញ្ចឹងយើងថាពាក្យសម្ដីនេះចុះណាព្រោះថាបើសិនបើយើងលើកទៅវាអត់សមយើងតម្កើងហាឌីសរបស់នាវីយើងមកមុសឡោះអាឡីវ៉ាសឡាមអញ្ចឹងមានន័យថាអល់ឡោះមបារិកលានាហ្វីរ៉ាម៉ាដនអល់ឡោះស៊ីមជាសូមទ្រង់ផ្ដល់ភាពចម្រុងចម្រើនសម្រាប់ពួកយើងក្នុងខែរ៉ាម៉ាដននិងខែសាក់បានហើយសូមអនុញ្ញាតឲ្យពួកយើងទាំងអស់គ្នាបានជួបអល់ឡោះជាម្ចាស់សូមឲ្យពួកយើងទាំងអស់គ្នាមានភាពចម្រុងចម្រើននៅក្នុងខែរ៉ាជាប់និងខែសាក់បានហើយសូមឲ្យពួកយើងទាំងអស់គ្នាអនុញ្ញាតពួកយើងទាំងអស់គ្នាជួបនៅខែរ៉ាម៉ាដនផងចុះអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ញាច្រើនគឺនឹងមានហាឌីសជាច្រើនម៉ៅឌូហាឌីសដ៉ៃហាឌីសដែលមិនត្រឹមត្រូវច្រើនទៀតប៉ុន្តែលិនដោយសារតែអាចពេលវេលាលិនសូមលើកយកប្រាំបងប្អូនទាំងអស់គ្នានៅក្នុងប្រព័ន្ធសន្តិហើយនេះគឺជាការចូលរួមបន្តិចបន្តួចសម្រាប់លិននៅក្នុងរីត្រីនដែរប្រសិនបើលិនលើកឡើងគឺមានការខ្វះចំណុចត្រង់ណាហើយកាយកម្មសូមមានដឹកសំរម្យលើបានច្រើនច្រើនបបិលៃតហ្វីកវេលីដាសឡាមអ៊ីកុំរ៉ាមតុលឡាហ៊ីវ៉ាបារីកាតូវ៉ាឡៃគុំសឡាមរ៉ាហ្មាតុលឡាហ៊ីវ៉ាបារីកាតូអលហាំឌូលីលឡា
ជាជួតនឹងក្លាមដល់គុណយ៉ាងជ្រាលជ្រៅចំពោះទូនអាប់ឌុលឡោះយ៉ាដែលបានចែករំលែកនៅប្រការដែលមិនត្រឹមត្រូវមួយចំនួនដែលមានពុំមួយឥស្លាមរបស់យើងគាត់គិតថាឬក៏គាត់បានអនុវត្តតតគ្នានៅការប្រតិបត្តិនៅអ៊ីបាដាតមួយចំនួនដោយគូបំណងចង់បានបះឡាពីអល់ឡោះស៊ុបហានវតាឡាអញ្ចឹងទូនអាប់ឌុល ក៏បានបកស្រាយប្រហែលផងដែរតើទៅប្រការមួយចំនួននោះគឺវាមិនត្រឹមត្រូវតាមសុណនះរបស់នបីសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមទេអញ្ចឹងដរាបណាវាមិនមែនជាសុណនះបើទោះបីជាយើងខិតខំប្រឹងប្រែងធ្វើក្នុងគោលបំណងចង់បានបះឡាក៏វាមិនអាចទទួលបានដែរពីព្រោះថាវាផ្ទុយពីសុណនះបើទោះបីជាយើងអ៊ីខ្លាសយ៉ាងណាក៏ដោយហើយវាខុសពី សុណនះរបស់នប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមយើងបានទទួលបានបះឡានោះទេផ្ទុយទៅវិញគឺត្រូវបានគេច្រានចោលដូចយើងបានដឹងនៅក្នុងសារ៉ាត់នៃការទទួលយកអាម៉ាល់អ៊ីបាដាតនោះលុះត្រាតែមានការស្របទៅនឹងសុណនះរបស់នប៊ីសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមហើយនឹងអ៊ីខ្លាសនៅក្នុងនោះទើបអាម៉ាល់នោះត្រឹមត្រូវបើមិនដូច្នោះទេប្រការនោះត្រូវបានគេច្រានចោលដូច្នេះពុំមួយឥស្លាមជាទីគោរពរាប់អាន ដោយសារពេលវេលារបស់យើងមានកំណត់ហើយឃើញថាពេលវេលារបស់យើងអស់រយៈពេលមួយម៉ោងកន្លះអញ្ចឹងទទួលរបស់យើងក៏បានបកស្រាយនៅប្រធានបទឬក៏ចំណងជើងរបស់គាត់មួយមួយពិតជាមានការយ៉ាងនេះគួរឲ្យចាប់អារម្មណ៍ហើយមានសារៈសំខាន់មែនទែនចា៎ដូច្នេះសម្រាប់រូបលិនក្នុងនាមជាអ្នកសម្រាប់សង្គមកម្មវិធី លន់សុំមិនបន្ថែមអ្វីលើសពីនោះទៅទេពីព្រោះទូរបស់យើងក៏បានបកស្រាយនៅរាល់ចំណុចរបស់គាត់នោះក្បោះក្បាយអស់ហើយហើយក៏សូមរំលឹកផងដែរថាព្រឹត្តិការណ៍អ៊ីស្រាអ៊ុលមិរ៉ាចនេះគឺជារឿងដែលអស្ចារ្យសម្រាប់យើងទាំងអស់គ្នាដែលជាអ៊ុម្មាតរបស់នប៊ីមូហាម៉ាត់ ṣallallāhu ʿalayhi wa sallam ជាងមានតែហៅថាអ៊ីម៉ានយើងទៅតែជឿជាក់នៅអ្វីដែលបានរាយការណ៍នៅក្នុងបណ្ដាហាឌីសដែលត្រឹមត្រូវអំពីព្រឹត្តិការណ៍ទា
ដែលវាជាប្រការដែលប្រមាណគេប្រឌិតឡើងនៅក្នុងសាសនាអ៊ីស្លាមនៅក្នុងកិច្ចការទាំងអស់នេះជាងយើងទាំងអស់នេះនឹងទទួលបានស្លាមាត់ហើយយើងស្ថិតនៅក្នុងមាគាដែលត្រឹមត្រូវរបស់នប៊ីមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមចឹងសម្រាប់កម្មវិធីរបស់យើងនៅក្នុងជុំនេះដែរគឺជាមួយទីបញ្ចប់ហើយនឹងមុនទីបញ្ចប់ តើទូទួលរបស់យើងគាត់មានអ្វីជាចុងក្រោយដើម្បីជាការរំលឹកដែរទេសូមក្រុមអញ្ជើញយ៉ាអន្តរឬក៏យើងឈានទៅដល់ការឆ្លើយសំណួរបើសិនជាមានសំណួររបស់អង្គអង្គមិនមីរបស់យើងដូចជាឃើញមានសំណួរយ៉ាអន្តរនេះអាចសួរបានអត់បើអត់ក៏ឃើញសួរចាំបាទយ៉ា ហើយបើសិនជាអត់មានសំណួរទេយើងអាចបញ្ចប់តែម្ដងឬក៏មិនទៅរលីពីព្រោះយើងឥឡូវដល់មកប្រមូលកន្លែងហើយដែរយ៉ាអ៊ីនសាឡោះអរគុណច្រើនយ៉ាបងតូនបងកាន់មកថ្ងៃពេញហ្នឹងឡើងទៅមកយ៉ាគួរតែយ៉ាទៅចិត្តត្រឡប់មកពីខែកំពង់ចាមមុនកម្មវិធីបន្តិច ដោយសារបានពំនាំនៅអំណោយឬក៏ជំនួយសម្រាប់ធម៌ពីបងប្អូនរបស់យើងដែលគាត់មានចិត្តជួយដើម្បីចែករំលែកនៅទុកលំបាកដែលពូមួយស្លាមរបស់យើងដែលបានទទួលនៅការសាកល្បងការប្រឡើពីអល់ឡោះស៊ុបហានវតាឡានៅភូមិកោបាននឹងហើយឥឡូវក៏បានចូលរួមរួមដំណើរនៅពំនាំនៅថាវិការ មួយចំនួនណាប្រមូលបានប្រែជាមួយពាន់ពាន់រយដុល្លារជាងពីបងប្អូនរបស់យើងនៅក្នុងខែស៊ីមរៀបនេះយកទៅប្រគល់ឲ្យទូសាររបស់គាត់ហើយហាំឌីលឡាហ្លិនក៏បានជួបបងស្រីបង្កើតរបស់គាត់ហើយក៏បានរំលឹកដើម្បីឲ្យគាត់មានការអត់ធ្មត់និងសបរណាទៅនឹងអ្វីដែលអល់ឡោះស៊ុបហានវតាឡាបានសាកល្បងទៅលើក្រុមគូសាររបស់គាត់ហើយសង្ឃឹមថាអល់ឡោះស៊ុបហានវតាឡានឹងតបស្នង នៅផលបុណ្យដ៏ធំធេងសម្រាប់គាត់ទាំងការទាំង
nơi dunya ra hồ đó khai akhirat hay chứ đặng hay tha away away tầng ơ cứ về trâu cả là away đó Allah subhanahu wa taala ban cấm nọ away đó Allah subhanahu wa taala ban cấm nọ hay nó cũng trâu tất cả là nên chúng ta chúng trâu tại sabat tại atmot ya vì bố nó trong rukun iman trên 9 bậc cá cứ chúng đặng hay tha cứ iman nên al qada wal qadar ya nên chúng ta chúng dương mình toàn scroll nó halawatul iman innaka lan tajid ta'mal iman eh lu trata nek mình toàn scroll ruh chiet iman ku jumne nei iman qada qada ni te lu trata yeung dang tha awai dal ka lang mo chpuh yu nung vue ki chi ka kamdat ampi Allah subhanahu wa ta'ala ya hai kot ko alhamdulillah ya akun chpuh tuk chat bong boun ya chi bisah ke ka dah rumlek chpuh kwat oi mien ka atmot nâng tự tu yok nâng away để bàn cả làng nha dạ cho nên sự cơm tha dương số mình chọn tên bên đây chắc tôi tuấn chọn lắm alhamdulillah dạ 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 ជាពិសេសគឺដើម្បីធ្វើដំណើរឲ្យអ៊ីបាដាត់ឬក៏ការប្រតិបត្តិរបស់យើងនោះសឡាតុតាមស៊ុនណាហ៍របស់នប៊ីមូហាម៉ាត់សឡឡាហ៊ូអាឡៃហ៊ីវ៉ាសឡាំយ៉ាហាសវ៉ាគុនជូបូទូនទូតសាជីតម៉ៃដែលបានស្រាវជ្រាវដែលបានចំណាយពេលវេលាដើម្បីចែករំលែកនៅចំណេះដឹងបន្តិចបន្តួចដល់ពុកមួយអ៊ីស្លាមរបស់យើងហាដាវ៉ាប៊ីលហ្ទោហ្វីកវ៉ាល់ហ៊ីដាយ៉ាអស្សឡាមុអាឡៃគុមវ៉ារ៉ាហ្មាតុលឡាហ៊ីវ
إله إلا أستغفرك وأتوب إليك.